មហោសពជាតកជាបន្តទៀតណាមិនដែលតាមលំដាប់ហូរខែជ្រោតកាត់ខ្លះហ្នឹងអញ្ចឹងហើយក៏ទំនោរជានៅច្រើនថ្ងៃទៀតនឹងមិនជ្រោតកាត់ពេកដូចជារឿងព្រះមហាជនកទេហើយព្រះមហាជនកហ្នឹងតាមសំដែងយ៉ាងសង្ខេបនឹងតែមហាសិទ្ធិនេះគឺសំដែងឲ្យបានពិសដាបន្តិចទៅដើម្បីបញ្ជាក់អំពីបញ្ញាបារមីណាដែលបញ្ញាហ្នឹងអាចដើម្បីសម្រាប់ជាបារមីទៅបានដោយការដែលព្រះអង្គមានបញ្ញាហ្នឹងជួយដល់ប្រជាជនក្នុងនគរវិទេហៈហើយមិនចំពោះតែនៅក្នុងព្រះនគរវិទេហៈនឹងតែប៉ុណ្្នឹងទេព្រះអង្គមានបញ្ញាជួយដល់ទៅអាយុជីវិតរបស់ស្ដេច101នគរទៀតផងដែលអាស្រ័យបញ្ញារបស់ព្រះបរមពុទ្ធិស័ក្តិព្រះនឹងបានបញ្ញានឹងទៅជាបារមីណាទេណាស្រីប្រាជ្ញាឆ្លាតឆ្លេះវាងវែងហ្នឹងសម្រាប់កិច្ចការជាប្រយោជន៍ជួយដល់ប្រទេសជាតិនិងជួយដល់សកលជំពូទ្វីបជាតិផងណាក្នុងកាលដែលអាចារ្យទាំង4នឹងអស់នៅជួសកំណាចនឹងមិនអាចដើម្បីនឹងតតាំងអីជាមួយនឹងព្រះមហាសត្វបរមពុទ្ធិស័ក្តិបានតទៅទៀតទេព្រះរាជាក៏ទុកព្រះទ័យទាំងស្រុងទៅលើព្រះបរមពុទ្ធិស័ក្តិដែលព្រះបរមពុទ្ធិស័ក្តិជាអគ្គសេនាបតីក្នុងការដឹកនាំចាត់ចែងកសាងនឹងការពារនៅព្រះនគរគឺទុកប្រទេសនៅព្រះបរមពុរិស័ទថាដូចជាបុត្របង្កើតនោះហើយក្នុងឋានៈរបស់ព្រះបរមពុរិស័ទត្រូវការពារព្រះនគរព្រះមហាសត្វក៏បានចាត់ចែងធ្វើជាកំផែងណាកំពែងណាភូមិបាត់រាជធានីមិថិលានឹងយ៉ាងមាំតំទៀតណាធ្វើដល់ទៅ7ជាន់ហើយមានទឹកជាកណ្ដាលនឹងទៅជ្រៅណាអន្លង់ទឹកជាកណ្ដាលទៅតាមកំប្រឡោះកំផែងនីមួយនីមួយហ្នឹងណាមានចិញ្ចិនសត្វកពើទៀតណាសត្វកពើនៅតាមប្រឡោះកំផែងហ្នឹងកំផែងធ្វើ7ជាន់ហើយខ្នងកំផែងហ្នឹងណាអាចបរទេសបានណាមានតមគ្រប់មុំហើយនឹងតាមខ្លោងទ្វារធំធំមានខ្លោងទ្វារតូចក៏មានខ្លោងទ្វារធំក៏មានច្រកចូល
ទៅនៅក្នុងរាជធានីហ្នឹងដោយនឹកឃើញក្រែងលោមានភ័យក្នុងអនាគតដោយប្រការណាណាចាត់ចែងត្រៀមរៀបចំការពារមុំតំណាស់ក្នុងនគរហើយមានបញ្ជូនមនុស្សសម្ងាត់ឲ្យទៅនៅធ្វើការជាមួយនឹងស្ដេចទាំង101នគរណាហើយនឹងនគរនៅឯបញ្ចាលនគរដែលព្រះជាព្រះនាមព្រះបាទចលនីនឹងមានបញ្ជូនមនុស្សទៅធ្វើការដើម្បីបានដឹងដំណឹងរឿងផ្សេងផ្សេងហេតុការយ៉ាងណាយ៉ាងណានៅក្នុងនគរខាងក្រៅខាងក្រៅនឹងហើយមានសេកសោមបណ្ឌិតមួយដែលព្រះព្រមពុរិស័ទបានចិញ្ចឹមយ៉ាងល្អណាសេកសោមបណ្ឌិតនឹងឈ្មោះមេធុរៈមេធុរៈសេកសោមបណ្ឌិតនឹងបានមកជាព្រះអនន្តទាំងណាព្រះអនន្តក្នុងជាតិនឹងកើតជាសេកណាទាំងណាក្នុងកាលដែលព្រះអង្គជាព្រះមហាសត្វនឹងព្រះអនន្តជាសេកសោមបណ្ឌិតសុវៈបោតកៈឈ្មោះមេធុរៈនឹងនាំកាលនោះនៅឯនគរឧត្តរបញ្ចាលនគរហ្នឹងព្រះបាទចលនីសោយរាជនៅក្នុងនគរហ្នឹងមានអាចារ្យម្នាក់ដែលព្រះជាចាត់ទុកថាជាអ្នកប្រាជ្ញាបណ្ឌិតដែលជាអ្នកពិគ្រោះពិភាក្សាប្រាប់ហេតុការណ៍យ៉ាងណាយ៉ាងណាក្រាបទូលដល់ព្រះជាជាទីប្រឹក្សាយ៉ាងចិត្តដិតដូចជាព្រះបរមពុរិស័ទឬដូចជាអាចារ្យទាំង4មានអាចារ្យសេនកៈអីចឹងក្នុងតំណែងរបស់អាចារ្យនឹងណាជាត្រៀមឈ្មោះកេវត្តត្រៀមណាកេវត្តត្រៀមកេវត្តត្រៀមនឹងបានមកជាទេវតនទាំងណានឹងយើងឮថាទេវតនយើងដឹងថាមិនល្អហើយជាមួយនឹងព្រះមហាសត្វព្រោះធ្លាប់ជាប់កម្មពីវេរាជាមួយនឹងនាមមកទាំងណាក្នុងកាលនោះអាចារ្យកេវត្តព្រាមនឹងឯងបានឃើញនិមិត្តមួយខ្លួនក៏គាត់សម្គាល់ថាសិរីសុសិដីនឹងកើតមានដល់ព្រះរាជារបស់ខ្លួនណាព្រះបាទចលនីហ្នឹងអញ្ចឹងទៅក៏បានយាងព្រះរាជាហ្នឹងទៅកាន់ទីសួនឧទ្យានហើយចាត់ការយាងជុំវិញហ្នឹងមិនឲ្យអ្នកដតីណាចូលទៅទេបានថ្លែងដំណឹងហ្នឹងដល់ព្រះបាទចលនីគិតគូរដើម្បីទៅច្បាំងដណ្ដើមយកនគរតូចតូចគោតូចនិងគោធំអីដែលទាំងអស់ហ្នឹងមាន101នគរហើយកាលណាបើបាននគរទាំងអស់ហ្នឹងហើយនឹងវាយយកនគរវិទេហៈជានគរធំមួយនឹងតាមក្រោយទៀត
គិតគូរអញ្ចឹងគិតគូរដើម្បីឲ្យតរេជារបស់ខ្លួនហ្នឹងបានទៅជាស្ដេចធំលើចម្ពោះទ្វីបហ្នឹងហើយខ្លួនឯងហ្នឹងក៏វាបានធំទៅតាមនឹងដែរហ្នឹងបានថាលោភៈរបស់មនុស្សយើងហ្នឹងវាធំជាងមេត្តណាទាំងណាខ្លួនតូចតែមួយណាលោភៈធំអើយធំណាណាលោភៈហ្នឹងវាចម្រើនទៅវាចម្រើនទៅតាមលៀបតាមយុះដែលបានមកហ្នឹងផងដែរទាំងកាលតែមិនទាន់បានអីបន្តិចបន្តួចបន្តបន្សំវាមិនសូវជាហ៊ានវាមិនសូវជាអង្អាចក្លាហានអីដើម្បីនឹកគិតឲ្យបានទេណាដូចជាយើងឆ្លប់លើរឿងរ៉ាវផ្សេងផ្សេងមកហើយការដែលមិនទាន់មានគេគ្រប់គ្រងមិនទាន់គេលើកតម្កើងអីក៏ចិត្តតែហីហីទៅណារត់ទៅនៅក្នុងជន់បាត់ជន់អីចឹងទៅដូចជានៅក្នុងរឿងមហាជនកអញ្ចឹងដល់ទៅមានប្រជាជនកំត្រូទំនុកបំរុងបានតកលនៅសួយសាអីយកមកថ្វាយចឹងទៅក៏វាមានអំណាចវាមានលេបមានយោដោយការគេលើកតម្កើងចឹងទៅវាចិត្តទៅរីកទៅវាចិត្តរនឹកចង់ធំរហូតដល់ទៅប្រមែប្រមូលគ្នាគ្នាបានជាកងតបប្រកាសសង្គ្រាមជាមួយនឹងបងតែមុនដំបូងហ្នឹងស្មោះត្រង់ណាអត់មានចង់ដណ្ដើមរាជសម្បត្តិអីទេហើយគេចោទប្រកាន់ទៅក៏រត់ភៀសខ្លួនទៅដល់តែលោភៈវាកើតឡើងតែនឹងហ្នឹងក៏មានរឿងច្រើនទៀតក្នុងវិជ្ជាដកណាទៀតកាលណាគុណចាស់សិក្សាទៅឃើញហើយលោភៈហ្នឹងវាកើតទៅតាមលៀបយុះដែលវាចិត្តតែបានមកហ្នឹងវាចិត្តតែហ៊ានទៅវាចិត្តតែចិត្តដិតទៅចិត្តតែស្និទ្ធស្នាលទៅណាអាចគ្រប់គ្រងបានណាណាអាចគ្រប់គ្រងបាននៅកិច្ចការងារដែលខ្លួនធ្វើហ្នឹងម្ល៉េះវាចិត្តតែចង់ពង្រីកអត្តពលពង្រីកអំណាចពង្រីកកម្លាំងពង្រីកលៀបយុះរបស់ខ្លួនហ្នឹងហើយកាលដែលមិនតាន់បានទេកាលដែលមិនតាន់បានគេទៅរស់នៅសុខស្រួលហើយដូចថាមិនតាន់បាន1000ប្រៀបណាទេមិនតាន់បាន1000ហ្នឹងមានត្រឹមតែ100អីហ្នឹងក៏នៅស្រួលអញ្ចឹងទៅអត់មានលំបាកលំបិនចង្អៀតចង្អល់អីទេតែដល់តែបាន1000ដល់តែបាន1000ហ្នឹងប្រសិនបើធ្លាក់មកនៅបានត្រឹម100វិញហ្នឹងនៅអត់ថប់ទេណាហ្នឹងវាធ្លាប់បានតែ1000ហើយហ្នឹងណាឲ្យវិលត្រឡប់មកឲ្យបាន100វិញហើយនៅឲ្យសុខនៅឲ្យស្រួលនៅឲ្យសប្បាយដូចកាលតែពីមិនតាន់បានតែ1000ហ្នឹងគឺថាល្មមហើយនៅជាមួយតែ100ហ្នឹងហើយដល់តែបាន1000ហើយនឹកឃើញបើអញអត់បានតែ1000នេះទេនៅតែជាមួយនឹងតែ100ហ្នឹងគឺអត់ចេះនៅហ្នឹងហ្នឹងវាមានតែប្រឹងឲ្យបាន2000ប្រឹងឲ្យបាន5000វាមានតែអញ្ចឹងវាចេះតែរីកវាចេះតែចម្រើនទៅអញ្ចឹងអាហ្នឹងរោគមហារីករបស់ចិត្តនោះណាណាហ្នឹងចង់និយាយពីរឿងលោភៈហ្នឹងវាចម្រើនទៅអញ្ចឹងណាទាំងហើយ
អឺវាផ្លេចថាអាយុជីវិតរបស់ខ្លួនហ្នឹងវាត្រូវស្លាប់ពេលណាអីត្រូវប្រត់ប្រាស់ត្រូវបាត់បង់អីចឹងទៅហ្នឹងដល់អត់បានជាចាប់ផ្លឹកនឹកពិចារណាដល់ទេព្រោះសេចក្តីប្រមាថហ្នឹងវាត្រូវគ្របសង្កត់ណាសេចក្តីប្រមាថហ្នឹងណាហើយមនុស្សយើងកាលណាបើឧស្សាហ៍នឹកគិតពិចារណាអំពីសេចក្តីស្លាប់ដោយមរណសតិជារឿយរឿយអាហ្នឹងវាអាចនឹងកាត់បន្ថយទៀតតែមិនមែនថាលះលោភៈអស់បានដោយមរណសតិហ្នឹងទេប៉ុន្តែក៏គង់តែកិច្ចការងារដែលប្រព្រឹត្តនោះមិនប្រព្រឹត្តនៅក្នុងកាយទុច្ចរិតឬវចីទុច្ចរិតឬក៏ការចិញ្ចឹមជីវិតនឹងឯងខុសស្គមស្គងដោយមិច្ឆាជីវៈនឹងក៏អាចតែបីនឹងតម្កល់ខ្លួនឲ្យប្រព្រឹត្តទៅនៅក្នុងសុចរិតកម្មកុសលកម្មផ្សេងផ្សេងមរណសតិណាទៀតនឹករលឹកដល់សេចក្តីស្លាប់នឹងចឹងទៅពីព្រោះមិនថាអ្នកដតីណាទេតែខ្លួនយើងហ្នឹងក៏កំត្រួតនៅសេចក្តីល្អដែរទោះជាអ្នកធ្វើអាក្រក់ហ្នឹងក៏ដែរហ្នឹងការដែលធ្វើអាក្រក់ហ្នឹងមកអំពីទុកទល់នឹងកិលេសខ្លួនឯងអត់បានម្ល៉េះហើយក៏ចិត្តទៅបំរើកិលេសក្នុងសន្តានហ្នឹងទៅហ្នឹងប្រសិនបើមានអ្នកដតីប្រព្រឹត្តនៅអំពើបែបហ្នឹងមកលើខ្លួនវិញក៏ខ្លួនមិនអាចទទួលបានដោយរីករាយដែរនឹងសម្គាល់ថាអំពើហ្នឹងអាក្រក់អ្នកដតីធ្វើមកលើខ្លួនជាការបៀតបៀនខ្លួនហ្នឹងក៏ដឹងថាអំពើហ្នឹងជាអំពើអាក្រក់ចឹងដែរប៉ុន្តែខ្លួនឯងហ្នឹងដែលចេះតែប្រព្រឹត្តធ្វើទៅហ្នឹងក៏មកអំពីចាញ់អំណាចកិលេសណាចាញ់ទៀតចាញ់អំណាចកិលេសហ្នឹងហើយមិនដឹងទៅទៀតនោះមិនដឹងថាជាការចាញ់អំណាចកិលេសអីនោះទៅទេដឹងតែថាដើម្បីខ្លួនឯងតែប៉ុណ្្នឹងអើមានអើបានអើហឺហាអញ្ចឹងទៅធំដុំទៅវាខ្ពស់មុខខ្ពស់មាត់ហ្នឹងអាហ្នឹងវាត្រូវការច្រើនណាស់កន្លែងហ្នឹងអញ្ចឹងប៉ុន្តែក៏គង់តែតែដៀលនៅអំពើដែលប្រព្រឹត្តហ្នឹងអំពើដែលប្រព្រឹត្តហ្នឹងខ្លួនឯងគង់តែនឹងតែដៀលខ្លួនឯងទេតែមិនមែនថាមិនតែដៀលទេអំពើអាក្រក់ហ្នឹងប៉ុន្តែមិនធ្វើមិនបានដោយអំណាចនៃលោភៈដោយអំណាចសេចក្តីប្រមាថវាគ្រប់សង្កត់នោះអំពើអាក្រក់ហ្នឹងទោះជាអ្នកដតីណាក៏គេតេះដៀលដែរជាពិសេសសត្វរស់រមែងតេះដៀលនៅអំពើអាក្រក់ណាទៀតហ្នឹងខ្លួនឯងក៏តេះដៀលខ្លួនឯងអ្នកដតីមានសត្វរស់ជាដើមហ្នឹងក៏តេះដៀលហ្នឹងនៅអំពើអាក្រក់ហ្នឹងហើយកាលណាបើការប្រព្រឹត្តធ្វើនៅអំពើអាក្រក់ហ្នឹងវាកាន់តែខ្ជាប់ខ្ជាយទៅឈ្មោះអាក្រក់ហ្នឹងក៏កាន់តែលេចលឺទៅលេចលឺនៅគេឈ្មោះអាក្រក់ហ្នឹងចឹងទៅហើយនៅយើងម្នាក់ៗវាមានទៅចង់បានអាគេឈ្មោះអាក្រក់ហ្នឹងឯណាហើយអាគេឈ្មោះអាក្រក់ហ្នឹងវាមិនមែនកើតឯងឯងទេវាប្រសូតចេញអំពីអំពើអាក្រក់ហ្នឹងឯង
ហ្នឹងដល់ទៅពេលចិត្តស្លាប់ពងវែងទៀតពងវែងនៅពេលចិត្តស្លាប់ហ្នឹងទៀតស្លាប់ទៅទៅកម្មទុគតិទៀតហ្នឹងអំពើអាក្រក់ហ្នឹងវាអញ្ចឹងណាហ្នឹងថាក្រោយទីស្លាប់ទៅមិនដឹងទៅចុះប៉ុន្តែនេះអាចឲ្យខ្លួនឯងតេះឌីលខ្លួនឯងប៉ុន្តែនៅតែធ្វើនោះណាអ្នកដតេគេដឹងហើយគេតេះឌីលប៉ុន្តែនៅតែធ្វើនោះណាហ្នឹងគេឈ្មោះនឹងអាក្រក់មិនល្អសក់ចាយទៅនឹងប៉ុន្តែនៅតែលោភលាក់ធ្វើចឹងទៅនឹងនៅអំពីចាញ់អំណាចចិត្តលេះហើយគេលេះដែលសំខាន់គឺសកាយៈទិដ្ឋិណាសកាយៈទិដ្ឋិដែលសម្គាល់ថាមានខ្លួននឹងវាជាឫសគល់នៃអកុសលទុច្ចរិតនឹងប្រកាន់នាមរូបនឹងថាជាខ្លួនចង់ឈ្នះតែអ្នកដតីទាំងហ្នឹងអ្នកដតីនឹងចាប់ចាប់ច្បាំងកັບចាក់ជាបាបបៀតបៀនពលមូលបង្កាច់សពគ្រប់ទាំងអស់ចង់ឈ្នះអ្នកដតី100អ្នក1000អ្នក10000អ្នក40000អ្នកហ្នឹងក៏ត្រូវតែប្រយុទ្ធឲ្យបានឈ្នះអាហ្នឹងសិនតែដល់មកជាមួយនឹងខ្លួនឯងគឺមិនព្រមប្រយុទ្ធទេព្រមតែចាញ់នឹងតែម្ដងទៅណាហើយតាមពិតខ្លួនឯងក៏វាជានាមរូបដែរអានឹងតាមតែយើងបានសិក្សារៀនព្រះវិធម្មមកមិនចឹងគុណចាស់យត់យោមសិក្សារៀនរហូតមកហ្នឹងកាន់តែយល់ហ្នឹងលោកគ្រូបងពង្រៀនពីរឿងនាមរូបហ្នឹងពន្យល់សតិប្បដ្ឋានពង្រៀនពីចិត្តចេតសិករូបពន្យល់សតិប្បដ្ឋានដូច្នេះដែលថាខ្លួនយើងហ្នឹងក៏វាជានាមរូបអ្នកដទៃក៏ជានាមរូបនាមរូបដូចតែគ្នាតាមែនមិនចឹងទេណាហើយហេតុអីបានជាយើងចុកចិត្តទៅយកឈ្នះនាមរូបដតីដតីជាខាងក្រៅយកទៅពីឈ្នះអីត្រង់នាមរូបមួយនេះដែលសន្មតតែខ្លួនឯងនេះបែរទៅជាចោះចាញ់ដោយអត្តយុទ្ធហើយសុំបំរើសពគ្រប់ទៅទៀតណាហ្នឹងតែហ្នឹងចាញ់កលយក្ខិណីហ្នឹងចឹងណាយក្ខិណីហ្នឹងវានិមិត្តជាស្ត្រីស្អាតម្នាក់មកមានលំបាកច្បាំងអីណាមានលំបាកច្បាំងអីគឺសុំស្នេហានឹងបដាយស្រឡាញ់នឹងរួមរស់នៅជាមួយយក្ខិណីទៅនឹងដោយសារយក្ខិណីហ្នឹងវានិមិត្តជាមនុស្សស្អាតស្ត្រីស្អាតចឹងទៅមេតបសេនាបតីព្រះជាព្រះជាបុត្រណានៃក៏លងស្នេហ៍នាងយក្ខិណីហ្នឹងមានប្របាកប្រយុទ្ធអីសុំបំរើនាងយក្ខិណីហ្នឹងនាមរូបហ្នឹងចឹងណាទៀតនៅក្នុងព្រះធម៌ហ្នឹងប្រៀបនឹងយក្ខិណីហ្នឹងប្រៀបហ្នឹងដាក់ឲ្យចំចឹងណាថាយក្ខិណីនាមរូបហ្នឹងណាហ្នឹងម្ល៉េះយើងចាំងកោយក្ខិណីព្រោះវានិមិត្តមកធ្វើជាខ្លួនយើងទៅហើយយើងមានតែច្បាំងអីជាមួយនឹងខ្លួនឯងអត់ទេហ្នឹងប៉ុន្តែនាមរូបនៅតែជានាមរូបអញ្ចឹងតាមសច្ចៈពិតដោយបរមត្ថនោះដូចតែយក្ខិណីវានៅតែជាយក្ខិណីអញ្ចឹងទោះជាវិនិមិត្តទៅជាស្អីក៏ដោយសារជាតិរបស់វាជាយក្ខិណីនាមរូបហ្នឹងអញ្ចឹងណាវានៅមិនទៀងជាទុក្ខជាអនត្តាជាធម្មតាលក្ខណៈយ៉ាងសាមញ្ញរបស់នាមរូបហ្នឹងវានៅតែប៉ុណ្្នឹងឯងប៉ុន្តែដល់ទៅវានិមិត្តបានមកថាជាខ្លួនយើងហើយយើងវាមានទៅឃើញទុកទោសអីទៀតហើយចំពោះនាមរូបហ្នឹងនោះ
គ្រប់គ្រងខ្លួនឯងលើកចំកែងខ្លួនឯងបំរើបញ្ញាខណ្ឌនឹងឯងដោយយល់ថាជាការបំរើខ្លួនឯងលើកចំកែងខ្លួនឯងហ្នឹងតាមពិតគឺនាមរូបតដែរនឹងនៅខាងក្រៅក៏នាមរូបដែរប៉ុន្តែសម្គាល់ថាជាអ្នកដតីអញ្ចឹងមែនទេចឹងហ្នឹងហើយនាមរូបហ្នឹងវាមានអានិសង្សទៅទៀតនោះជាប់គញ្ញងនឹងទៅសុខសោមនស្សអាស្រ័យរូបសុខសោមនស្សអាស្រ័យវេទនាសុខសោមនស្សអាស្រ័យសញ្ញាសុខសោមនស្សអាស្រ័យសង្ខារសុខសោមនស្សអាស្រ័យវិញ្ញាណអញ្ចឹងទៅសុខសោមនស្សអាស្រ័យរូបវេទនាសញ្ញាសង្ខារវិញ្ញាណណាហ្នឹងវាលួងលោមទៅវាលួងលោមហើយយើងប្រកម្មយ៉ាងមមហើយរកជាតិជាអណេកមកហើយហ្នឹងវាមានការបោកបញ្ឆោតណាសេចក្តីទុក្ខក៏វាមានដែរហ្នឹងសេចក្តីទុក្ខក៏ទៅមានប៉ុន្តែអានេះវាជាល្បិចណាទៀតវាជាល្បិចដែលធ្វើឲ្យសត្វលោកហ្នឹងវង្វេងស្រឡាញ់បញ្ញាខណ្ឌហ្នឹងណាដូចជាតែហៅថាដើមថ្នោតហ្នឹងចឹងដើមថ្នោតយើងអត់ស្រឡាញ់ទេដើមថ្នោតហ្នឹងតែដើមហ្នឹងវាដើមវាករិះអត់ដលងអត់អីចឹងហើយវាមិនគួរឲ្យស្រឡាញ់ទេហ្នឹងចឹងដើមថ្នោតហ្នឹងវាទៅវាឲ្យដើមដូងតែហោណាទៀតដើមដូងហ្នឹងមកបៀតបៀនវាយធ្វើបាបយើងហើយដើមដូងហ្នឹងមកវាយបៀតបៀនធ្វើបាបយើងអញ្ចឹងទៅយើងដល់នៅសេចក្តីទុក្ខលំបាកភ័យស្វែងរកទីពឹងណាហ្នឹងភ័យស្វែងរកទីពឹងអញ្ចឹងដើមថ្នោតហ្នឹងគេមកជួយឬក៏ចាប់ឲ្យគ្នាគ្នាបានឆ្លាដើមជែកអីមកជួយយើងអញ្ចឹងណាហ្នឹងយើងហ្នឹងក៏បានរស់បានសេចក្តីសុខរួចអំពីកណ្ដាប់ដៃនៃដើមដូងណាដល់អញ្ចឹងទៅយើងដឹងគុណដើមថ្នោតតែដឹងគុណអ្នកដែលមកជួយប៉ុន្តែតាមពិតដើមដូងហ្នឹងជាល្បិចរបស់ដើមថ្នោតទេដែលចាប់ឲ្យនៅនោះប៉ុន្តែយើងអត់ដឹងដល់អញ្ចឹងទៅយើងស្អប់តែដើមដូងមកឆ្លាញ់ដើមថ្នោតនៅលបិចដើមថ្នោតតែទាំងអស់ទីផុតយើងត្រូវឆ្លាញ់ដើមថ្នោតហ្នឹងហើយបញ្ញាខណ្ឌហ្នឹងអញ្ចឹងហ្នឹងពេលមានសេចក្តីទុក្ខលំបាកអីជាធម្មតាក្នុងជីវិតហ្នឹងប៉ុន្តែវាមានសុខសោមនស្សហ្នឹងឯងដែលធ្វើឲ្យយើងជាប់ជំពាក់នឹងរូបេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងចំពោះសេចក្តីទុក្ខលំបាកទាំងឡាយដែលកើតមានក្នុងជីវិតហ្នឹងក៏ព្រោះតែបញ្ញាខណ្ឌនឹងដែរវាមិនមែនមកអំពីអ្វីដតីឡើយហ្នឹងតែយើងមិនបានឃើញទុក្ខបញ្ញាខណ្ឌទេយើងឃើញតែពីអានិសង្ខយើងឃើញតែពីសេចក្តីសុខហ្នឹងវាមានល្បិចកលខ្ពស់ណាស់ហ្នឹងដោយតែគ្រូបងបានសម្ដែងបញ្ជាក់អំពីរឿងបញ្ញាស្មារតីហ្នឹងបន្តតែមានការចម្រើនណាឲ្យបានដល់កម្រិតស្មើគ្នានឹងសេចក្តីពិតចឹងទៅទៅបានប្រជាក់ទៅបានជាក់ច្បាស់ឃើញការពិតចឹងយើងត្រូវស្ដាប់ប្រធោអប់រំចម្រើនបញ្ញាណានេះប្រន់ខ្ញុំកដានឹងអธิบายរៀបរាប់អំពីជីវិតរបស់យើងហ្នឹងវាមានសភាពពិតយ៉ាងណាដែលបញ្ញាខណ្ឌហ្នឹងមានការប្រព្រឹត្តទៅ
នឹងហើយកាលណាដែលយើងមិនបានសិក្សាមិនបានអប់រំបញ្ញាទេនោះអាហ្នឹងវាចេះតែឲ្យកម្លាំងដល់លោភៈលោភៈហ្នឹងវាចេះតែចម្រើនទៅអញ្ចឹងមិនដឹងជាថាអញ្ចឹងបានមកឲ្យខ្លួនហ្នឹងដើម្បីអីរឿងសំខាន់រឿងសំខាន់ដែលជីវិតយើងរស់នៅនេះគឺសេចក្តីល្អហ្នឹងហើយទៀតវាអត់មានស្អីដែលល្អសម្រាប់យើងដែលត្រូវទៅធ្វើចោលទៅលួចទៅប្លន់ទៅប្រព្រឹត្តទៅចិរិតទៅទិញមាសយកមកពាក់ទៅទិញពេជ្រយកមកពាក់ឬក៏ទៅទិញសម្ភារៈល្អល្អថ្លៃថ្លៃទំនើបទំនើបយកមកប្រើប្រាស់ហើយថាខ្លួនឯងល្អទាំងដែលខ្លួនឯងប្រព្រឹត្តទៅចិរិតនោះវាមិនអាចល្អទៅរួចទេនឹងវាល្អយ៉ាងម៉េចបើខ្លួនឯងនឹងជាមនុស្សអាក្រក់ស្រាច់ទៅហើយនោះណាអានឹងដែលយើងត្រូវសិក្សាពិចារណាឲ្យយល់អំពីសារជាតិយើងដែលជាមនុស្សហ្នឹងណាទៀតល្អរបស់មនុស្សហ្នឹងវានៅលើគុណធម៌របស់មនុស្សគឺការប្រព្រឹត្តល្អហ្នឹងអានឹងវាល្អនៅត្រង់ហ្នឹងហើយកាលណាបើយើងពិចារណាដល់អាយុសង្ខារដែលនឹងត្រូវបែកធ្លាយរឿងមហោសថហ្នឹងមកដល់អាចារ្យគេវត្តព្រាមនឹងឯងទូលព្រះជាចលនីក្នុងឧត្តរបញ្ចាលនគរចង់ទៅដណ្ដើមនគរ101ជាចំណោះនោះណានឹងហើយគិតទៀតណាគិតអាក្រក់ដល់ទៅថាដល់ពេលយើងប្របួលព្រះជាទាំងអស់ហ្នឹងនៅក្នុងអំណាចយើងបានហើយយើងនឹងធ្វើពិធីជប់លៀងមួយដាក់ឆ្នាំពុលនឹងស្រាបំពុលស្ដាច់ទាំងអស់នឹងឲ្យស្លាប់នឹងមានល្បិចអាក្រក់ដើម្បីសម្លាប់ប្រជាទាំងទៀតហ្នឹងក្នុងកាលនោះសុវៈបោតកៈឈ្មោះមេធុរៈសេចៅបណ្ឌិតទៀតដែលព្រះបរមពុរិស័ទចិញ្ចឹមយ៉ាងល្អហ្នឹងក៏ប្រឡេងទៅឲ្យសើបការដែរទៀតទៅឃើញអាចារ្យគេវត្តព្រាបនំរាជាចូលទៅក្នុងសួនអធិធនឹងក៏ទៅទុំនៅនឹងមេឃមួយសំងំនៅចាំស្ដាប់ដឹងរឿងអស់ដឹងរឿងនេះទាំងអស់នឹងគិតគូរាជាសប្បាយរីករាយព្រមទៅតាមអាចារ្យគេវត្តព្រាបនឹងតែនឹងឯងដឹងរឿងចឹងហើយហើមកទុំឲ្យចំពីលើក្បាលអាចារ្យគេវត្តព្រាបនឹងជុះអាចដាក់ចំពីលើក្បាលណាហើយតើក៏ហើមកឯមិថិលានគរមកហ្នឹងព្រះអនន្តក្នុងកាលហ្នឹងជាសេកហ្នឹងមកព្រះបរមពុរិស័ទបានជ្រាបទៅជ្រាបរឿងហ្នឹងជ្រាបដឹងអាកម្បាំងរបស់ស្ដេចចលនីហើយហ្នឹងគេវត្តព្រាបហ្នឹងក៏បានត្រៀមរៀបចំកងតបទៅសម្បើមកព្រះមហាសត្វក្នុងកាលហ្នឹងធ្វើមេតបណាទៀតដឹកនាំតបច្បាំងហ្នឹងចាប់ចែងមហូបអាហារអីសពគ្រប់នៅក្នុងនគរក្នុងអីហ្នឹងត្រៀមរៀបចំសពគ្រប់ហើយចំណែកស្ដេចចលនីហ្នឹងក៏ចាប់ចែងលើកតបច្បាំងដណ្ដើមនគរតូចតូចជាចំណោះចាប់ព្រះជាហ្នឹងបានចំណាត់ព្រះជាហ្នឹងមិនឲ្យច្បាំងជាមួយទេច្បាំងទៅមានតែងាប់សក់ចិត្តជាចំណោះព្រះជាខ្លាចស្លាប់ក៏ព្រមជាចំណោះបាន
តាំងពីនគរតូចរហូតដល់នគរធំក្នុងចម្ពោះទ្វីបហ្នឹងរហូតបានទាំង101នគរទាំងបានទាំងអស់ហ្នឹងបានប្រជាជាតិហ្នឹងឯងជាចំណោះហើយរួមតបចូលគ្នាមានកម្លាំងច្រើនណាស់រាប់អខោពីនេះច្រើនណាស់ហ្នឹងដល់ពេលត្រូវមកឡើងបាត់នគរវិទេហៈដោយប្រាជ្ញាឆ្លាតឆ្លេះរបស់ព្រះបរមពុរិស័ទវាចូលអត់បានទេទាំងវាចូលអត់បានទេមកលើកពី2លើក3លើកវាចូលអត់បានទេងាប់មនុស្សច្រើនណាស់វាយចូលទៅអត់បានហ្នឹងរឿងរ៉ាវវែងឆ្ងាយហូរហែណាស់ពីរឿងធ្វើសង្គ្រាមហ្នឹងព្រះបរមពុរិស័ទប្រើប្រាស់ប្រាជ្ញាច្រើនណាស់វាយមិនឈ្នះអញ្ចឹងអាចារ្យគេវត្តប្រៀបនឹងឯងមិនព្រមឲ្យប្រជាជាលើកតបត្រឡប់ចូលមកបញ្ចាលនៅនគរចុះចាញ់ឯងខ្មាស់គេអញ្ចឹងមានការផ្ញើរាជសាសទៅឲ្យទូតទៅបញ្ជូនមនុស្សទៅដើម្បីធ្វើនៅធម្មយុទ្ធធម្មយុទ្ធគឺពិយុទ្ធគ្នាតាមតាមការចោតប្រាថ្នាសាសួតភួរប៉ុន្តែវាជាល្បិចរបស់គេវត្តព្រាមនឹងគេវត្តព្រាមក្រាបទូលព្រះជាថាបើមកសត្វណាមកសត្វជាធម្មតាក្មេងតែងតែមកគោរពទូលបង្គំជាមនុស្សចាស់នៅពេលនឹងឯងយើងនឹងប្រកាសថាមកសត្វនឹងឯងសុំចុះចាញ់យើងនឹងប្រកាសក្នុងពេលនោះយើងនឹងអាចបាននៅនគរវិទេហៈនេះដោយការប្រកាសជាឧឡារិកថាមកសត្វទាំងសំពះសុំចុះចាញ់នឹងលេងតបិចអញ្ចឹងអញ្ចឹងបានផ្ញើតំណែងទៅឲ្យត្រៀមរៀបចំកន្លែងធ្វើធម្មយុទ្ធនឹងព្រះបរមពុរិស័ទដឹងទេព្រោះអ្នកអ្នកសិលការនឹងឯងបានសរសេរអសរចោមនឹងព្រួញបាញ់រំលងកំផែងចូលទៅណានឹងព្រះបរមពុរិស័ទដឹងរឿងហ្នឹងក៏បានត្រៀមរៀបចំខ្លួនប្រានធ្លាកសម្ពុតតម្លៃ100000កហបណៈជាពាក្យល្អណាហើយនាំមនុស្សបរោះបរោះមេតាហានដែលកើតក្នុងថ្ងៃជាមួយ1000អ្នកហើយហំជាបរិវារមកនឹងប៉ុន្តែមុននឹងមកហ្នឹងចូលទៅស្គាល់ព្រះជាសំសំកែវមណី8ជ្រុងដែលព្រះអិនបានប្រទានឲ្យព្រះបាទកុសរាដែលជាព្រះអាយការបស់ព្រះបាទវិទេហៈនឹងឯងសំយកមកក្នុងកិច្ចការងារដែលត្រូវផ្ចាញ់អាចារ្យគេវត្តព្រាមនឹងយកមកគេវត្តព្រាមនឹងនៅចាំយូរហើយថាមហោសត្វយើងនៅចាំយូរហើយឥឡូវអ្នកមកហើយបានចំនួនអីមកឲ្យយើងឬមហោសត្វហ្នឹងក៏មកដល់ថាបានទៅយូរព្រោះរវល់តែត្រៀមរៀបចំចំនួនឥឡូវរកអីមកទៅមិនស័ក្តិសមនឹងលោកអាចារ្យទេកែវមណីនេះគឺជារបស់ស័ក្តិសមណាស់មានតែកែវមណីនឹងឯងក៏បង្ហាញកែវមណីនឹងដល់គេវត្តព្រាមណា
គេវត្តព្រាមឃើញកែវមណីភ្លឺចិញ្ចាចិញ្ចែងកែវមណីនឹងមានអានុភាពទេតែតែអិនប្រទានឲ្យបាទកុសិរិយក្នុងកាលនោះបាទកុសិរិយរូបអក្រក់មិនអញ្ចឹងរូបអក្រក់ណាដល់ប្រដាប់កែវមណីនឹងទៅទៅជារូបស្អាតណាហ្នឹងហើយកែវមណីនឹងនៅកែវមណីនឹងនៅរហូតដល់មកបាទបសេនតិកោសលទៀតណានៅបន្តរហូតមកណានៅក្នុងធម្មបត្តិឃើញក្រោយមកដូចថាបាត់ទៅទៀតទៅខែនឹងនោះណាហើយកែវមណីហ្នឹងអាចារ្យទេពិនតៈលួចទៅម្ដងហើយមានអនុភាពណាអាចារ្យទេពិនតៈលួចយកទៅបានហ្នឹងចូលកលព្រះជាដងណាព្រះជារស់រាយជាមួយប្រទៀនរង្វាន់យ៉ាងនេះជានោះហើយរាប់រោមុនព្រាមដតីដតីទៀតដោយអានុភាពនៃកែវមណីហ្នឹងលើបានយកទៅថ្វាយព្រះជាវិញព្រះបរមពុរិស័ទសុំយកមកសុំយកមកគេវត្តព្រាមក្រណែឃើញកែវមណីជាចំនួនប៉ុណ្ណឹងអកខិតកខប់ភ្លឺឃើញកែវហ្នឹងល្អណាស់ប្រាប់ថាអញ្ចឹងឲ្យមកហុចដៃទៅព្រះបរមពុរិស័ទទម្លាក់លើដៃហ្នឹងទៅវាមិនឲ្យមកខាងគល់ទេឲ្យខាងចុងម្រាមវាធ្ងន់ធ្ងន់នឹកមិនដឹងថាមានទម្ងន់ប៉ុណ្ណឹងហើយវាចុងម្រាមផងត្រូវអត់យកធ្លាក់ទៅធ្លាក់ទៅដីល្មៀលទៅក្បែរជើងក្បែរជើងព្រះមហាសត្វហ្នឹងពេលហ្នឹងលមោក្នុងកែវមនេះអោនរើសមកអោនរើសព្រះមហាសត្វដៃម្ខាងចាប់កកចំុចទៅដីម្ខាងចាប់អាត្រង់ស្នុកក្បិននៅបានគេវត្តព្រាមអុយស្រែកឡើងលោកអាចារ្យកុំសំពះខ្ញុំខ្ញុំនឹងប្រហែលចាំងលោកអាចារ្យហើយមកសំពះអីខ្ញុំហើយដៃនឹងចាប់មុខអាចារ្យគេវត្តព្រាមដោយកម្លាំងព្រះពុទ្ធស័ព្ទញីទៅដីទៅញីញីផងស្រែកផងកុំសំពះខ្ញុំកុំសំពះខ្ញុំនៅកណ្ដាលលានគេធ្វើធម្មយុត្តនឹងហើយពូកងតបកាំងព្រះបរមពុទ្ធស័ព្ទនឹងឮព្រះមហាសត្វស្រែកថាអាចារ្យចំពេះអញ្ចឹងក៏នាំគ្នាស្រែកឡើងស្រែកឡើងថាអាចារ្យគេវត្តព្រាមនឹងសំពះព្រះបរមពុរិស័ទហើយពួកកងតបខាងព្រះជាចលនីនោះឮថាគេវត្តព្រាមសំពះមហោសថអញ្ចឹងក៏ដឹងថាខ្លួនឯងចាញ់គេហើយឮសំឡេងស្រែកសម្បើមទៀតសំឡេងស្រែកដល់អញ្ចឹងទៅនាំគ្នាជ្រួលច្បល់នឹងជ្រួលច្បល់ឲ្យព្រះមហោសថញីញក់ញីញក់មុខទៅដីនឹងដាច់មុខចេញឈាមមកទៅទុះបានចាប់លើកបោះដោយកម្លាំងព្រុសទៅយ៉ាងឆ្ងាយហើយនោះងើបឡើងមិនដឹងទិសតំបន់អីរត់រួចច្រករត់រត់កងប្រាប់នឹងក៏ផ្អើលរត់ទៅជាមួយគ្នាមករត់អត់មានបានធ្វើអីច្រើនទេលើកហ្នឹងតែប៉ុណ្ណឹងអីនាំគ្នារត់ចូលនគរអស់ហ្នឹងណាហើយសម្រែកមនុស្សទៅស្រែកឡើងវាគួរឲ្យស្ញើទៅគួរឲ្យស្លុតណាមនុស្សច្រើនចឹងហ្នឹងហ្នឹងមកលើកហ្នឹងទៀតទៅណាក្រោយមកហ្នឹងគេវត្តព្រាមមិនអស់ចិត្តទេប្រាប់ប្រកាសអស់ថាយើងមិនមែនទៅផ្ទះមកសុទ្ធទេនៅមកសត់យកកែវមណីមកបោកយើងថាចឹងគឺឯងប្រំបោកគេហ្នឹងអត់គិតទេបានស្វាយដំណឹងដល់ព្រះជាលើកតបមកម្ដងទៀតទៀតមកលើកក្រោយបាត់នគរហ្នឹងឯងបិទច្រកទៅច្រកធំអស់
ដល់អញ្ចឹងវាលំបាកដែរណាហ្នឹងបាត់អស់អញ្ចឹងទៅព្រះព្រមពរិស័ទនឹងជ្រើសរើសបានព្រាហ្មណ៍ម្នាក់ឈ្មោះអនុគេវតព្រាហ្មណ៍ណាអនុគេវតព្រាហ្មណ៍នឹងបានមកជាព្រះមហាមោគលានទៀតណាបានប្រាប់អនុគេវតព្រាហ្មណ៍នឹងឯងសពគ្រប់ពីកិច្ចការដែលត្រូវធ្វើដូចទៅអនុគេវតព្រាហ្មណ៍ក៏បានឡើងមកខាងកំពែងខាងក្រៅមើលតែខាងកងតបនឹងឯងរៀងប្រហែសឯងចឹងទៅក៏បោះស្បៀងបោះចំណីចំណុកនំអីផ្សេងផ្សេងច្រកករងច្រកប្រដាប់ច្រកនឹងជាលអីអីទៅឲ្យកងតបខាងបបាក់ចលនីល្បិចហ្នឹងព្រួយទៅខាងតបព្រះមហាសត្វនឹងបានឃើញនាំគ្នាមកចោមរោមចាប់អនុគេវតព្រាហ្មណ៍នឹងឯងចាប់ថាអាកំហូចឯងអាចោលអរ័យឯងអីចឹងទៅធ្វើដូចជាខ្មាំងដូចគ្នាមែនតែនចឹងណាណាតែក្បត់ពរិជាឲ្យវាយទាំងវាយមែនតែនវាយហូឈាមទៅទៅយកដីឥតក្រហមលាបខ្លះផងណាំប្រឡំឲ្យធ្វើឈាមរត់ច្រើនវាយមែនតែនវាយស្នាមរបួសមុខខ្នងអីអីចឹងទៅរួចទៅណាបើចង់ទៅនៅជាមួយពួកប្រចាំវិទ្យាទៅហើយក៏បានចង់ដាក់សង្រែកបង្ហូតទម្លាក់ណាត់ទីណែងទៅដល់អញ្ចឹងពួកតាហេតនៅខាងនោះបានចំណេញចំណុកអញ្ចឹងទៅវាជឿទុកចិត្តតែចាប់នាំយកទៅថ្លៃព្រះជាព្រះជាសាក់ទួទៅថាទួសង្គមនេះជាមន្ត្រីធំនៅក្នុងនគរវិទេហៈហ្នឹងប៉ុន្តែបានមហោសថកំពូចខោកអាអ្នកស្រែនឹងមកឡើងមកធ្វើធំធ្វើឲ្យនឹងទូលបង្គំនឹងឯងខ្ចាត់ខ្ចាយទីតំណែងអស់អាប់មុខអាប់មាត់ហើយទូលបង្គំនឹងចាំឲ្យតែព្រះអង្គនគរដតីនឹងមកឡោមព័ទ្ធនឹងអាមកតាក់តងឲ្យទូលបង្គំធ្វើការទៅពួកតាហាននឹងឃើញចាប់វាយទូលបង្គំតែប៉ុណ្ណេះទូលបង្គំសុខចិត្តស្លាប់ក្រោមព្រះអង្គធលីបបាទហើយណានិយាយតល់ទៅបបាទចលនីនឹងព្រមជឿហើយដឹងថាជាមន្ត្រីធំពីដើមផងក៏តែងតាក់តំណែងធំឲ្យរៀបចំដឹកនាំកងទ័ពហើយអនុគេវត្តព្រាហ្មណ៍នឹងថាព្រះអង្គកំព្រួយប្រតិអីទូលបង្គំស្គាល់ច្រកតូចធំអស់ហើយនឹងដឹកនាំតបចូលទៅឲ្យបាននគរវិទេហៈថ្លៃព្រះអង្គរួចទៅព្រះជាឲ្យអនុគេវតព្រាហ្មណ៍នឹងឯងប្រក់ពលអនុគេវតព្រាហ្មណ៍នឹងឯងប្រាប់មេតបនឹងថាដើម្បីយើងចូលទៅបានស្រួលយើងត្រូវថ្លែងបណ្ដំធ្វើជាតបរបស់មហាសត្វណាហើយមានសរសេរឈ្មោះមហាសត្វឆ្លាក់ឈ្មោះមហាសត្វនឹងឯងចងជាសម្ពុតនៅនឹងកកខ្លះឬកពៈនឹងសម្ពុតខ្លួននឹងអាវអីខ្លះនឹងដើម្បីឲ្យខាងអ្នកយាមទ្វារនោះឯងបើកកលឹកទ្វារទៅពេញយើងនាំតបចូលទៅស្រួលនឹងពួកហ៊ានអស់ហ្នឹងព្រមជឿព្រោះចូលទៅវាមិនរួចទ្វារវា7ជាន់ឯណោះហើយ
សឹកទៅលើមំមំបានមានល្បិចឲ្យគេបើកទ្វារឲ្យអញ្ចឹងណាពីព្រោះអាអ្នកទាំងអស់ហ្នឹងដឹងថាមានឈ្មោះណាសឹកដាក់បង្កប់ទៅអញ្ចឹងថាគេបើកឲ្យហើយណាហើយអ្នកនេះជឿអ្នកនេះជឿណាព្រោះប្រាប់ទៅប្រាប់ពួកអ្នកទាំងអស់ហ្នឹងទៅថាមានការបង្កប់កងតបហើយសត្វអីនៅក្នុងពួកយើងហ្នឹងដល់អញ្ចឹងយើងពាក់ឈ្មោះមកសត្វអញ្ចឹងទៅតែអ្នកទាំងអស់ហ្នឹងបើទ្វារឲ្យចូលហើយយើងប្រាប់ថាជាកងតបបង្កប់អីអញ្ចឹងទៅសត្វតែបិចទាំងអស់ដល់នាំចូលទៅចំមកកន្លែងកពើចំមកកន្លែងអីចំណឹកទីណឹងផ្អើលជ្រួលច្បល់ពេញហ្នឹងឯងហើយអនុគេវត្តតែព្រាមហ្នឹងវិញត្រឡប់មកប្រាប់ព្រះជាវិញថាកងតបទាំងអស់សត្វតែគ្នាមកសត្វទេអាចាគេវត្តតាព្រាមហ្នឹងក៏ជាគ្នារបស់មហោសុតដែរចាំងដៃមហោសុតលើកមុនឥឡូវទទួលសំណោកមហោសុតហើយចុះចូលខាងមហោសុតហើយមុខតែចាប់ព្រះអង្គហ្នឹងថ្វាយឲ្យដើរបច្ច័យវិទេហៈហើយហ្នឹងបើព្រះអង្គមិនជឿទេព្រះអង្គចាំមើលមេតបពាក្យឈ្មោះមហោសុតដល់អញ្ចឹងព្រះជានឹងឯងចាញ់ល្បិចអនុគេវត្តព្រាមនឹងទៀតអនុគេវត្តព្រាមនឹងឯងឲ្យមេតបតបដែលបានពាក់ឈ្មោះមហោសុតនឹងឯងមកជួបព្រះជាឃើញព្រះជាមើលឃើញពាក់ឈ្មោះនឹងឯងមានកន្លែងពាក់ហ្នឹងជាសញ្ញាណាហើយដល់ឃើញអញ្ចឹងទៅភ័យខ្លាចក្តីស្លាប់ណាដល់ភ័យខ្លាចស្លាប់ទៅរត់ទៅល្ងងទៅទៀតហ្នឹងអញ្ចឹងទៅអាចារ្យអនុគេវត្តព្រាមហ្នឹងក៏លួងលោមបតីបរិជាថាកុំឲ្យភ័យអីទូលបង្គំនឹងរាប់ជួយជាទីពឹងដល់ពេលយប់ពាក់កដាត្រេតនាំបរិជាភៀសខ្លួនរត់នាំបរិជាភៀសខ្លួនរត់ដាក់រទេះចេញទៅរួចទៅខ្លួនឯងវិលត្រឡប់មកស្រែកប្រាប់ទៅបរិជាបាត់ហើយបរិជាបាត់ហើយពួកកងតបហ្នឹងនឹកថាគេចាប់រាជាបានហើយនគរវិទេហៈព្រះមហាសត្វចាប់រាជាបានហើយក៏ផ្អើលជ្រួចច្បល់រត់ចោលស្បៀងចោលស្អីស្អីក្នុងបន្ទាយដែលឡោមពត់នគរនឹងបងអស់រត់ត្រឡប់មកឧត្តរបញ្ចាលនគរមកនគររៀងខ្លួនវិញស្ដេច101នោះក៏រត់មកអស់នឹងចោលរបស់របរម្ហូបអាហារស្បៀងអីហ្នឹងឯងតាហ៊ានព្រះមហាសត្វយកទៅបរិភោគ4ខែមិនអស់ផងនេះពួកតាហ៊ានអស់នឹងរត់ចោលអញ្ចឹងរត់ចោលឮគេថាចាប់រាជាអ្នកដែលពួកខាងព្រះមហាសត្វនឹងដែលបង្កប់នៅក្នុងនឹងជួយស្រែកជួយស្រែកថារាជានឹងថាបាត់ហើយគេចាប់បាត់ហើយពួកតបអស់ទាំងវាភ័យរត់តម្រន់តែបានដឹងមកវិញមកដល់បញ្ចាលនគរជួបស្ដេចហើយនេះស្ដេចភ័យរត់មកបញ្ចាលនគរមកជួបគ្នានេះបានដឹងតែចាញ់ល្បិចមហាសត្វទៀតអាចារ្យគេវត្តព្រាមមួយថ្ងៃមួយថ្ងៃឆ្លោះមើលមុខខ្លួនឯងនឹងអាប្រដាប់ឆ្លោះមើលអាស្អីដែលដលងហ្នឹងណាមើលទៅវាឃើញតំបៅមុខវាឃើញស្នាមមុខមួយថ្ងៃទីដងឆ្លោះមើលក្តៅចិត្តណាម៉ាស់ស្ដាច់101ហ្នឹងផងចាញ់ល្បិចមហាសត្វហ្នឹងខ្មាស់គិតចុះគិតឡើងទៅក៏រោល្បិចឃើញចូលទៅកាលព្រះជាហើយកិច្ចការនេះកំបាំងណាស់ត្រូវទៅប្រគ្រោះនៅលើបន្ទុកណានៅលើបន្ទុករបស់ព្រះជាអត់មានអ្នកណាដឹងទេណា
នៅក្នុងកលែងប្រុសគ្នានឹងមានតែសារកាមួយទៀតនេះសារកាដែលប្រជាជនចិននឹងស្ដាប់ដឹងរឿងទៀតណានឹងចង់យកនាងបញ្ចាលចន្ទទីបុត្រីរបស់ខ្លួននេះធ្វើជានុយបោកបញ្ឆោតប្របាទិទេហៈឲ្យប្របាទិទេហៈមកព្រៀបអភិសេកហើយនឹងចាប់ប្របាទិទេហៈសម្លាប់ជាមួយមហាសត្វណាតបិចលើកនឹងឲ្យអ្នកនិពន្ធតែងអំពីលំអរបស់នាងបញ្ចាលចន្ទទីបញ្ចាលចន្ទទីបានមកជាសន្តរិញភិកណីទាំងបញ្ចាលចន្ទទីនឹងរូបស្អាតមែនទែនយោនាងបញ្ចាលចន្ទទីនឹងមកឲ្យអ្នកកវីមើលហើយសរសេរតាមពិតពីនាងបញ្ចាលចន្ទទីនឹងស្អាតយ៉ាងណាតាំងអំពីភ្នែកតាំងអំពីមុខមាត់តាំងអំពីសក់ដងកខ្លួនមូលជើងដៃអីសរសេរទាំងអស់រៀបរាប់ជាពាក្យកាបហើយបង្រៀនឲ្យមនុស្សជ្រៀងឲ្យសម្លេងពីរោះទៀតជ្រៀងសរសើរពីរូបសម្បត្តិនាងបញ្ចាលចន្ទទីនឹងហើយតែជ្រៀងក្នុងនគរហ្នឹងល្បីអញ្ចឹងហើយហើយបង្រៀនឲ្យមានមនុស្សចូលទៅជ្រៀងនៅក្នុងនគរវិទេហៈទៀតទៀតណាចូលទៅបានទៀតតាមអ្នកស្រុកទៅទៅជ្រៀងក្នុងហ្នឹងបានទៀតព្រោះអ្នកស្រុកធម្មតាគេមិនជាតឹងរឹងអីហើយមានល្បិចចាប់សត្វធំធំចងភ្លេងនឹងកកបង្ហោះទៅលើទៀតនៅពេលចិត្តភ្លឺហើយមកប្រកាសថាសំបីទៅទេវតាក៏នាំគ្នាផ្អើលនឹងរូបសម្ផស្សស្អាតរបស់នាងបញ្ចាលចន្ទទីដែររហូតឮដល់ទៅចៅវិទេហៈចៅវិទេហៈឲ្យអ្នកសំដែងសិល្បៈនឹងឯងចូលទៅច្រៀងមានភ្លេងមានអីព្រះជាស្ដាប់ទៅឮគេរៀបរាប់អំពីលំអរបស់នាងនឹងឯងហើយគេមិនមែនច្រៀងត្រឹមតែពីល្អទេគេច្រៀងថាស្ដេច101ហ្នឹងមិនសមនឹងនាងបញ្ចាលចន្ទទីបុត្រីរបស់ព្រះបាទចលនីហ្នឹងទេគឺបានតែប្រជាវិទេហៈតែប៉ុណ្ណោះពីព្រោះស្ដេច101ហ្នឹងគឺជាចំណោះអ្នកបម្រើវាមិនសមទេប្រជាវិទេហៈគឺជាស្ដេចមួយក្នុងនគរដីឡែកស្មើគ្នាអញ្ចឹងគឺព្រមប្រគល់នាងបញ្ចាលចន្ទទីដែលជានារីរតដែលជានារីកែវហ្នឹងឲ្យស្ត្រីកែវហ្នឹងឲ្យទៅចៅវិទេហៈទៅចៅវិទេហៈហ្នឹងដល់អស់ពីលឺថាស្អាតនោះហើយស្រាប់តែលឺថាចង់ចងស្ពានមេត្រីអញ្ចឹងនឹកឃើញថាគេចាញ់មកសុតច្រើនដងចាញ់នៅគោយើងច្រើនដងឥឡូវគេរៀងគេសុំចងសម្បត្តិភាពហើយក៏ស្រឡាញ់នាងបញ្ចាលចន្ទទីទាំងដែលមិនដែលឃើញណាមិនបាច់ឃើញទេព្រោះគេច្រៀងនឹងវាពិរោះណាវាប្រាប់ស្អាតសពគ្រប់កន្លែងណាក៏ស្អាតហើយបើដូចឃើញភ្នែកអស់ហើយណាហ្នឹងរហូតអ្នកច្រៀងអស់ហ្នឹងបានបញ្ជូនដំណឹងមកដល់ព្រះរាជាចលនីបានបញ្ជូនអាចារ្យគេវត្តព្រាមនេះឯងឲ្យណាត់ថ្ងៃគ្នាដើម្បីឲ្យព្រះរាជានឹងឯងមករៀបអភិសេកនៅឯឧត្តរបញ្ចាលនគរនឹងព្រះរាជាក៏ត្រេកអររីករាយទទួលហើយនឹងមានបណ្ណាការទៅហើយមានមិនទៅតែឯងទេអាចារ្យគេវត្តព្រាមហ្នឹងណាទៀតទៅដោយតបច្រើនណាជាការចងនៅសម្បត្តិភាពមេត្រីភាពហ្នឹងទៅដោយកក្រឹកកក្រែងព្រះរាជាក៏ទទួលប៉ុន្តែព្រះរាជាបានបញ្ជូនអាចារ្យគេវត្តព្រាមឲ្យទៅផ្ទះមហោសត្វដើម្បីចំណេះចំណាលគ្នាក្នុងភាពជាបណ្ឌិតដូចគ្នាព្រះមហោសត្វបិទភ័យប្រាប់អ្នកងាមទាំងអស់អត់និយាយជាមួយអាចារ្យគេវត្តព្រាមទេ
អត់និយាយជាមួយមនុស្សខូចអត់និយាយជាមួយអាចារ្យគេបើតព្រះមទូលព្រះជាព្រះជាអន្តតេទៀតណាទៀតអន្តតេនឹងព្រះបរមពុរិស័ទទៀតណាខឹងមានរឿងខឹងនឹងព្រះបរមពុរិស័ទនៅលើទៀតខឹងខ្លាំងខឹងខ្លាំងត្រង់ដែលថាដល់អាចារ្យគេវត្តព្រាមត្រឡប់មកវិញហើយសួរអាចារ្យទាំង4មានអាចារ្យសេនកៈជាដើមអាចារ្យសេនកៈហ្នឹងពេញជោគរាជានឹងទៅទៀតទៅនាងបញ្ចាលចាំទីហ្នឹងវាអត់មានសមនឹងអ្នកណាទេព្រះរាជាទាំងអស់101នគរហ្នឹងវាមានសមអីព្រោះជាស្ដេចចំណុះមានតែព្រះអង្គនាំហើយហើយជាស្ត្រីកែវផងគឺកាលណាបើព្រះអង្គបាននាងបញ្ចាលចាំទីហ្នឹងចឹងទៅព្រះអង្គក៏បានទៅជាស្ដេចធំជាស្ដេច101នឹងផងដែរហើយអាចារ្យបុព្វស័កអាចារ្យកាមិនតេវិនតេក៏ទូលព្រះរាជាអញ្ចឹងព្រះរាជាសប្បាយចិត្តទៅទៀតហើយដល់ទៅព្រះមហាសត្វនគរព្រះមហាសត្វជំទាស់កន្លែងហ្នឹងទាំងជំទាស់លើកអំពីរឿងនរកល្ងងត្រូវមេនរកតេចូលទៅលើកអំពីរឿងត្រីចាប់នុយស្រស់ស្អីស្អីហើយរៀបរាប់ទៅព្រះរាជាថាមហាសត្វមើលងាយព្រះអង្គថាព្រះអង្គមិនជាប់ទេមកខ្លួនលេងនឹងកាត់ខ្លះប៉ុន្តែមិនឲ្យខូចសេចក្តីទេដូចជាក្នុងការរៀបចំរបស់ព្រះបរមពុរិស័ទយ៉ាងណាយ៉ាងណាអីហ្នឹងក៏គ្រាន់តែប្រាប់ថាជាការរៀបចំដល់ប្រណិតដោយបញ្ញាអីចឹងទេនៅពេលដែលព្រះបរមពុរិស័ទនឹងឯងចូលទៅជំទាស់បំណងព្រះចៅវិទេហៈដែលចង់បាននាងបញ្ចាលចន្ទីនោះណាហ្នឹងគឺបានតលពេញជាអំពីមរិតមរិតឈ្មោលហ្នឹងវាត្រូវមរិតញីជាធ្នាក់ហ្នឹងតាក់ចូលមកហើយត្រូវខាងគេគប់គេកវែងពួយដោយដំពេញស្នាប់ចឹងទៅព្រះបរមពុរិស័ទក៏លើកយកមកដែរហ្នឹងហើយលើកអំពីត្រីដែលមិនស្គាល់ថាជានុយផ្អែមមាត់នឹងនុយស្រស់នឹងស្រស់ដូចខ្លាញ់ក្តាមអីចឹងណាអាហ្នឹងគេថាតែការណាមបានមកហិតក្លិនមកចាប់មកភ្លក់អីចឹងទៅមិនអាចលេងចោលបានទេវាផ្អែមមាត់ទៅឆ្ងាញ់ណាត្រូវតែលេបនុយនឹងមិនដឹងថានឹងត្រូវស្័យជីវាយ៉ាងណាអត់ដឹងទេត្រីនឹងព្រះបរមពុរិស័ទនឹងលើកចាប់គ្រប់ចឹងទៅព្រះជានឹងក្រោតនឹងក្រោតនឹងឌីលព្រះបរមពុរិស័ទទៀតណាថាអ្នកឯងកើតឡើងធំនឹងកតុយនឹងកលព្រោះជាកូនថាប្រដីថាប្រដីនឹងជាអ្នកធ្វើស្រែណានឹងឌីលថាអ្នកកតុយនឹងកលអីនឹងហើយមើលងាយយើងថាដូចជាមរិតល្ងងដូចជាត្រីស៊ីនុយអីខំក្រោតឡើងចិត្តលោភៈរបស់ព្រះរាជាណាមហេសីមានទៅអត់អីដូចជាព្រះនាងឧត្តមពរទេវីអីនោះស្អាតដូចទេវអប្សរប៉ុន្តែវាបានយូរថ្ងៃយូរឆ្នាំហើយលោកចិត្តតែចង់ដូរខ្លះចឹងលោភៈហ្នឹងវាមានតែចេះឆ្អែតគ្រប់គ្រាន់អីបានថាតណ្ហាហ្នឹងដូចភ្លើងចឹងទេរបស់ដែលដាក់មកហ្នឹងឆេះខ្ទេចទៅជាផេះរៀលទៅរស់ឆេះអីផ្សេងផ្សេងទៀតឥឡូវហ្នឹងនាងឧត្តមពរទេវីហ្នឹងទៅជាផេះហ្នឹងភ្លើងតណ្ហារបស់បញ្ចាវិទេហៈហ្នឹងឆេះខ្ទេចរៀលទៅរស់ឆេះនាងបញ្ចាលចន្ទទីនុយគេនៅសោះហ្នឹងណាហ្នឹងខាងណា
ថាអ្នកឯងចាប់គ្រាកកមហាសត្វចេញឲ្យបាត់ពីមុខយើងណាខឹងចឹងហាសត្វមិនឲ្យអ្នកណាមកចាប់ស្អីស្ទាន់ទេព្រះជាត្រណិថាចឹងតែប៉ុន្តែអត់បង្កប់អ្នកណាផងតែក៏មកសត្វផ្សាយបង្គំទ្រូពូចេញមកណែចេញមកក៏គិតឃើញថាយើងអាស្រ័យការបរិភោគនៅគ្រឿងឧបភោគទាំងឡាយរបស់ព្រះជាយើងមិនត្រូវប្រទុះចំពោះព្រះជាឬក៏ថាប្រងើយកន្តើយនៅក្នុងរឿងនេះឡើយយើងត្រូវតែរកឧបាយជួយព្រះរាជាត្រូវធ្វើប្រយោជន៍ឲ្យបានសម្រេចដល់ព្រះអង្គនឹងជាកតិបណ្ឌិតណាទៀតនឹងដែលបានអាស្រ័យព្រះជាបានលៀបបានយុឋានៈបន្សាក់ហើយនោះក៏មិនត្រូវប្រងើយកន្តើយឬរវល់តែចាប់ទោសបន្ទុះជាមួយនឹងបុគ្គលនោះទេនឹងកំណត់របស់ព្រះបរមពុរិស័ទបានឡើងបានកើតឡើងអញ្ចឹងតែត្រូវជួយឲ្យបានជាប្រយោជន៍ទៅទៅជួយព្រះជាតែចង់ដឹងសាសួរអ្នកសើបការចារបរោះអីសពគ្រប់ទៅអត់ដឹងត្រង់តែដឹងថាព្រះបាទចលនីហើយនឹងគេវត្តព្រាបនឹងទៅប្រគ្រោះពិភាក្សាគ្នានៅឯជន់លើប្រាសាទឯនោះហើយនៅជន់លើប្រាសាទហ្នឹងអត់អាចមានអ្នកណាដឹងបានទេប៉ុន្តែមាននាងសារិកាមួយនៅនឹងដែលឆ្លាតព្រះជាចិញ្ចិនហ្នឹងសារិកាហ្នឹងអាចដឹងបានព្រះបរមពុរិស័ទហ្នឹងគ្រាន់តែដឹងបានប៉ុណ្្នឹងទេតែរឿងរ៉ាវដែលត្រូវរៀបចំដើម្បីឲ្យនាងបញ្ចាលចន្ទទីមកប្របាទវិទេហៈនេះមិនដឹងជាថាទៅបិចកលយ៉ាងណាគឺអត់ដឹងក្នុងកាលនោះព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គសម្ដែងជាប្រកាសថានៅក្នុងសេចក្តីដែលព្រះបរមពុរិស័ទហ្នឹងចាប់ឲ្យសេចក្ដីបណ្ឌិតសវៈបោតកៈឈ្មោះមេធុរៈហ្នឹងណាបាទទៅលួងលោមនាងសារិកានឹងឯងដើម្បីបានដឹងរឿងមកពីព្រោះកិច្ចការនេះមនុស្សមិនអាចដឹងបានទេតែអ្នកអាចដឹងបាននឹងព្រះបរមពុរិស័ទនឹងចាត់ចែងឲ្យសវៈបោតិកៈទៅដើម្បីឲ្យបានដឹងរឿងហ្នឹងទាំងសវៈបោតិកៈហ្នឹងក៏បានហៅទៅបញ្ចាលនគរហ្នឹងទៅក្នុងពេលហ្នឹងអត់មានមនុស្សណានៅណាខាងលើហ្នឹងនៅតែនាងសារិកានឹងឯងហើយនាងសារិកានឹងបានមកជាព្រះនាងមលិកាទេវីអគ្គមហេសីនៃព្រះបាទបាក់សេនទីកោសលទាំងហើយសេចសោមបណ្ឌិតសវៈបោតកៈឈ្មោះមេធុរៈនឹងបានមកជាព្រះអនន្តចាំមើលអ្នកទាំងពីរហ្នឹងណាហើយតែដល់ហ្នឹងក៏សាធុបាទិរោះថានាងនៅក្នុងត្រង់ចឹងទ្រាំបានទេហើយជាសុខឬទេអាចដើម្បីមានអាហារបរិភោគអីបានដែរឬទេតាជួយចឹងណាមានសារិកាហ្នឹងក៏បានឆ្លើយមកថាមានខ្ញុំនៅសុខសប្បាយទេអាហារបរិភោគអីគ្រប់គ្រាន់ហ្នឹងច
ចោអ្នកណាពីណាហើយខ្ញុំនៅក្នុងត្រង់នេះក៏គ្រាន់តែជាកន្លែងនៅខ្ញុំអាចចេញចូលបានខ្ញុំស្រឡាញ់ព្រះវិជាជាម្ចាស់របស់ខ្ញុំនឹងកន្លែងនៅទីត្រង់មាសហ្នឹងគេត្រង់ហ្នឹងគ្រាន់តែកន្លែងគេនៅតែប៉ុន្តែគេអាចចេញចូលបានហ្នឹងហើយគេអត់មានហៅទៅណាទេសារកាហ្នឹងស្រឡាញ់ព្រះជាព្រះជាហ្នឹងក៏ស្រឡាញ់ហ្នឹងក្នុងកាលហ្នឹងសេចសវៈបោតិកៈហ្នឹងគិតថាបើប្រាប់ថាយើងមកអំពីមិថិលានគរមុខតែនាងសារកានេះអត់ប្រាប់រឿងអីយើងទេហ្នឹងដូច្នេះចឹងក៏ហកចឹងហកហើយយើងនេះមកអំពីអរដ្ឋបុរីព្រះរាជាហ្នឹងបានប្រលែងយើងឲ្យយើងចេញពីនគរហ្នឹងមកយើងមកនេះក៏ព្រះរាជាហ្នឹងឲ្យមកដែរក៏ហកចឹងណាហើយបាននិយាយតទៅទៀតថាយើងនេះបានប្រាត់ប្រាស់ចាភេរជាទៅហើយអញ្ចឹងនាងសារកាសួរថាមិនបានជាប្រាត់ប្រាស់អញ្ចឹងថាពេលមួយនោះព្រះជារបស់យើងបានផ្ដាច់យើងទៅស្រង់ទឹកបាននាំយើងទៅជាមួយនឹងភេរជារបស់យើងដល់ពេលត្រឡប់មកវិញស្រាប់តែមានខ្លែងហ្នឹងមកឆាបឆាបយើងទាំងពីរទៅហើយយើងខំប្រឹងរើរួចផុតមកហើយភយារបស់យើងនាងមានទម្ងន់រើមិនរួចក៏ត្រូវស្លាប់ទៅនៅនឹងមុខយើងនឹងឯងយើងយំសោកខ្លាំងណាស់កុហកទាំងអស់ទាំងអស់ណាយើងយំសោកខ្លាំងពេកអញ្ចឹងព្រះរាជាអង្វរយើងថាកុំឲ្យយំសោកអីចាំរើសេកនេះមកឲ្យធ្វើជាភយាតទៅទៀតយើងថាមិនអាចដើម្បីបានភរិយាឲ្យដូចជាភរិយាចាស់នោះទេយើងមិនទទួលឡើយបានព្រះជារបស់យើងនឹងប្រាប់យើងថាមានសារិកាមួយនៅឯបញ្ចាលនគរហ្នឹងរឹកពីមាយល្អណាស់បើអ្នកចង់ដឹងអ្នកទៅមើលដោយខ្លួនឯងមកឥឡូវបានជាយើងមកហ្នឹងយើងស្រឡាញ់នាងណាស់នឹងឃើញនាងមិនខុសអំពីភរិយារបស់យើងឡើយលោកលោកអញ្ចឹងណាណាដល់បើគេទាំងក្រុមហើយនាងសារិកានោះអោហ៎ឬប៉ុណ្្នឹងអោហ៎នៅថាអញបានប្តីហ៎ហ្នឹងហ្នឹងប៉ុន្តែក៏បានជាពោលឡើងមិនសំដែងចិត្តឲ្យសវៈបោតិកៈដឹងទេថាយើងមានជាតិខុសគ្នាអញ្ចឹងតើនឹងស្រឡាញ់គ្នាយ៉ាងម៉េចទៅយើងបានគ្នាជាប្តីប្រពន្ធហើយពេលណាអ្នកឃើញគេសោមដែលជាជាតិដូចគ្នាអ្នកនឹងលះបង់ខ្ញុំនេះចោលហើយទៅបានអ្នកដតីដែលមានជាតិដូចគ្នាជាពំខានហើយណានាងសារិកាហ្នឹងណាមួយចេះសោមមួយសារិកាវាអាចស្រឡាញ់គ្នាបានដែរតែនាងសារិកាអត់ប្រកែកទេអត់ប្រកែកថាមិនយល់មិនអីទេប៉ុន្តែនិយាយទៅក្នុងរឿងដតីនិយាយថាវាមានជាតិខុសគ្នាអញ្ចឹងហ្នឹងហើយកាលណាបើអ្នកបានសេចក្តីដែលមានជាតិដូចគ្នាជាសេចក្តីដូចគ្នាអញ្ចឹងនឹងលះបង់ចោលខ្ញុំហើយហើយសវៈបោតិកៈដឹងណាដឹងថានាងហ្នឹងមិនប្រកែកមិនប្រកែកក្នុងការដែលយើងមករកភរិយាហ្នឹងប៉ុន្តែនិយាយតែក្នុងរឿងដតីតែអញ្ចឹងទៅស
ៅវេបោតកៈទៅលើកយករឿងផ្សេងៗជាឧទាហរណ៍មកលួងលោមនាងហ្នឹងថានាងនិយាយអីពីរឿងជាតិខុសគ្នានោះមើលណានៅក្នុងវេរវតីនគរឯនោះព្រះបិតារបស់ព្រះបាទសីវៃព្រះបិតានឹងព្រះអង្គបានចេញទៅសួនឧទានបានឃើញកមារីម្នាក់ក៏មានចិត្តប្រតិព័ទ្ធសួរដល់ជាតិទៅថានាងនឹងជាជាតិចន្ទាកើតក្នុងតកោចន្ទាទោះជាដឹងយ៉ាងនេះហើយក៏ដោយក៏នាំនាងនោះឯងមករៀបអភិសេកជាអគ្គមហេសីបសោតបុត្របានមកជាប្របាទសិវ័យគ្រប់គ្រងក្នុងស្ពារវតីនគរនាងដែលកើតក្នុងតកោចន្ទានោះបានមកជាអគ្គមហេសីនៃព្រះរាជាមានឈ្មោះថាចម្ពាវតីណាទៅវាបោតកៈរៀបរាប់ណារៀបរាប់អំពីព្រះរាជាក្នុងនគរទ្វារវតីហ្នឹងណាហ្នឹងព្រះរាជាហ្នឹងបាននាងក្នុងតកោចន្ទាលទោះជាជាតិនោះក៏ខុសគ្នាមួយជាខ្សត្រមួយជាចន្ទាលក៏ដោយក៏នៅតែបានគ្នារហូតដល់មានបុត្របុត្រហ្នឹងគ្រប់គ្រងរាជគឺប្របាទសិវ័យហ្នឹងរៀបរាប់អញ្ចឹងរួចហើយសំដីតែមានជាតិខុសគ្នាឆ្ងាយក៏គេស្រឡាញ់គ្នាបានដែរណារួចទៅលើកទេហោមួយរឿងទៀតហើយមានមនុស្សអាចអភិរម្យជាមួយគ្នានឹងអមរិតគឺនាងកិន្នរីបានរៀបរាប់ពីតបោះឈ្មោះវច្ឆៈជាព្រាហ្មណ៍បានលះបង់ទ្រព្យសម្បត្តិទៅបួសហើយក្នុងកាលនោះមានពួកផងកិន្នរនឹងឯងបានចេញមកស្វែងរកអាហារហើយនៅនឹងមាត់អើគូហេជាលំនៅរបស់ពួកកេណរហ្នឹងមានពុទ្ធពេញពេញធំមួយតែងតែមកចាំចាប់ចោះក្បាលពួកកេណរហ្នឹងឯងហើយឆ្លាប់បរិភោគជាអាហារជារឿយរឿយពីពេញហ្នឹងធំណាស់ហ្នឹងហើយពួកកេណរទាំងអស់ហ្នឹងមិនអាចតស៊ូបានជាមួយនឹងពីពេញហ្នឹងក៏បានមកអង្វរតបស់វច្ឆៈហ្នឹងដើម្បីឲ្យជួយតបោះនឹងថាយើងមិនដឹងទេយើងជាអ្នកបួសយើងអត់អាចទៅព្រឹកបាណារិបាតសម្រាប់សាបាទេតែអញ្ចឹងពួកកេណរទាំងអស់នឹងឯងក៏ចាត់ឲ្យនាងកេណរម្នាក់ឈ្មោះរតនាវតីដែលមិនទាន់មានប្តីនឹងឯងរៀបចំឲ្យស្អាតបាទយកមកប្រគល់ឲ្យតបោះថាបើតបោះជួយយើងយើងនឹងប្រគល់នាងកេណរឈ្មោះរតនាវតីនេះតបោះលុះនៅក្នុងអំណាចនៃសេចក្តីស្រឡាញ់ក៏បានព្រមយកនាងកេណរនោះទៅហើយក៏បានកម្មញញួរមួយយ៉ាងធំទៅប្រយុទ្ធជាមួយពីពេងវាយពីពេងនឹងស្លាប់ទៅហ្នឹងហើយក៏មានកូនជាមួយនាងកេណរហ្នឹងនៅក្នុងព្រៃហ្នឹងស្លាប់ក្នុងព្រៃហ្នឹងទៅហ្នឹងនាងមើលចុះសំបីតែមនុស្សក៏អភិរម្យជាមួយគ្នានឹងមរឹកបានដែរចុះតម្រាំតែយើងជាសត្វដូចគ្នាអញ្ចឹងរឿងអីដែលថាមិនអាចបានគ្នាលួងលោមសារិកាហ្នឹងអញ្ចឹងដល់ថាអញ្ចឹងទៅនាងសារិកាហ្នឹងក៏បាននិយាយដែរណានិយាយឡើងទៀតថានាងខ្ញុំនេះខ្លាចក្រែងតែអ្នកបានរួមរៈស្រឡាញ់ហើយថ្ងៃក្រោយមានចិត្តបែកបែររត់ចោលទៅប៉ុណ្ណឹងឯងខ្លាចទៅប៉ុណ្ណឹងឯងបានសវៈបោតិកៈហ្នឹងដឹងនិយាយស្រីនិយាយរបស់សារិកាហ្នឹងក៏បានតឡើងថា
នាងមើងាយយើងណានឹងដែលថាយើងចិត្តមិនស្មោះឥឡូវហើយចោះយើងទៅរកភិយាដតេទៀតធ្វើជាប្រំហើចេញនាងសារកានោះដឹងថាសវៈបោតកៈប្រំហើចេញអញ្ចឹងសឹងបែកបេះដូងហ្នឹងវាឆ្លាញ់គេរួចហើយណាដល់អញ្ចឹងទៅក៏អ្នកដែលមកហើយប្រញាប់ទៅវិញអញ្ចឹងមិនមែនជាសេរីទេពលណាអ្នកដែលមកហើយអញ្ចឹងត្រឡប់ទៅវិញដោយប្រញាប់អញ្ចឹងមិនមែនជាសេរីទេនិយាយខាត់វិញណានិយាយខាត់វិញនឹងខាត់យកខាត់ឡើងទៅដល់វេលាសាយនហៈសម័យថ្ងៃចិត្តលិចហ្នឹងក៏បានគ្នាទៅបានគ្នាទៅស្រឡាញ់គ្នាទៅបានគ្នាជាប្តីជាកូនហើយណានឹងសវៈបោតកៈហើយនឹងសារិកាហ្នឹងបានគ្នាទៅព្រះអនន្តនឹងព្រះនាងមលកានឆ្លប់ជាសត្វហ្នឹងហើយត្រូវស្រឡាញ់គ្នានៅពេលវេលាចិត្តយកហ្នឹងនឹងស្រឡាញ់គ្នាបានណាដល់បានជាប្តីជាប្រពន្ធអញ្ចឹងហើយហ្នឹងក៏ប្រករគ្នារឿងនេះរឿងនោះហើយណាផ្សេងទៅហើយហ្នឹងតែអញ្ចឹងទៅសវៈបោតកៈណាសវៈបោតកៈហ្នឹងដឹងថាបានគ្នាអញ្ចឹងហើយសាកសួររឿងអាកំបាំងណាសំសាកសួររឿងមួយនាងសារិកាហ្នឹងថាបើរឿងមង្គលសួរចុះបើរឿងអពមង្គលកំសួរអីអត់ទេយើងសួររឿងមង្គលសួរថាឬថាព្រះជាលើកនាងបញ្ចាលចន្ទទីហ្នឹងឲ្យទៅប្របាទវិទេហៈពីដើមជាបច្ចាមិត្តទាំងគ្នាឥឡូវមិនក៏បានជាលើកទៅឲ្យអញ្ចឹងនាងសារិកាថានេះមិនមែនជារឿងមង្គលទេជារឿងអពមង្គលតែថាជារឿងអពមង្គលហ្នឹងបានសវៈបោតកៈថាមិនបានទៅជារឿងអពមង្គលព្រោះថាជារឿងដែលត្រូវចងមេត្រីភាពជាមួយគ្នាជារឿងល្អទេថាតែនាងសារិកាហ្នឹងអល់ឯងមិនព្រមប្រាប់ទេព្រោះរឿងអានកំបាំងដល់អត់ព្រមប្រាប់សវៈបោតកៈថាបើនាងមិនព្រមប្រាប់ទេចាប់ពីឥឡូវទៅយើងឈប់ជាប្តីប្រពន្ធនឹងគ្នាទៅបែរមុខទៅជើយនាងសារិកានោះភ័យមកហ្នឹងភ័យខ្លាចលោកគេរត់ចោលនោះហ្នឹងហើយគេស្រឡាញ់បានអញ្ចឹងហើយតែគេស្រឡប់ទៅនឹងណាមានស្អីទៀតអញ្ចឹងអីទេចាំខ្ញុំស្នាប់ក៏រៀបរាប់អញ្ចឹងទៅថាព្រះជាហ្នឹងមិនមែនចង់លើកបត្រីហ្នឹងឲ្យប្របាទវិទេហៈទេនេះគឺដើម្បីឲ្យប្របាទវិទេហៈនឹងមានបណ្ឌិតមួយឈ្មោះមហាសត្វហ្នឹងឯងនឹងឲ្យមកកម្មនគរនេះឲ្យព្រះជារបស់យើងនឹងសម្លាប់អ្នកទាំងពីរហ្នឹងនឹងបានប្រាប់អាកំបាំងហ្នឹងអញ្ចឹងបានសវៈបោតកៈថានេះគឺជាការឆ្លាតរបស់ព្រះជារបស់អ្នកជាការឆ្លាតរបស់ព្រាហ្មណ៍ដែលបានប្រឹក្សាជាមួយព្រះជារបស់អ្នកទេតើជារឿងល្អទេតើសវៈបោតកៈហ្នឹងធ្វើជានិយាយអញ្ចឹងទៅណាហ្នឹងរួចទៅក៏បាននៅជាមួយគ្នាហ្នឹងអស់មួយយប់ទៅនៅអស់មួយយប់ហ្នឹងទៅអត់មានអ្នកណាដឹងទេហ្នឹងនៅវិញនាងហ្នឹងនាងសារិកាហ្នឹងនៅក្នុងទ្រុងក៏ចេញបាក់នៅក្នុងទ្រុងក៏នៅបានចេញមកក្រៅក៏នៅបានដល់ពេលទេទៅនៅក្នុងទ្រុងមាសនៅចិត្តរចនាល្អអញ្ចឹងណាដល់តែពេលសវៈបោតកៈបានដឹងរឿងហើយពេលថ្ងៃចិត្តរះហើយហ្នឹងក៏សំលាណា
សំលៀកនាងទៅប្រាប់ព្រះជាព្រះអគ្គមហេសីនៃព្រះជានឹងត្រឹមតែ7រាត្រីទេថ្ងៃទី8នឹងវិលត្រឡប់មកវិញហើយនាងសារិកានឹងសោយសោកប្រាប់ប្តីសោយសោកណាស់ផ្ដាំផ្ញើទៅថាអ្នកទៅតែ7ថ្ងៃបានហើយតែថ្ងៃទី8មិនឃើញមកទេចាំតែមកឃើញសាកសពរបស់ខ្ញុំចុះអ្នកមិនចាំបាច់សង្ឃឹមថាជួបខ្ញុំទៀតទេបើពោះពីថ្ងៃទី8ហើយនោះខ្ញុំមកតែបែកទ្រូងស្លាប់ហើយណាអរោះឡៃផ្ដាំផ្ញើគ្នាអញ្ចឹងណាណាដូចអ្នកលាគ្នានៅពោចន្ទំទៀតខ្ញុំដែរឃើញអ្នកលាគ្នានៅពោចន្ទំណាណាណាមិនដឹងទេហើយចុះណានិយាយពីសវៈបរិកៈហ្នឹងសវៈបរិកៈហ្នឹងក៏បានអូនខ្អែថាណែនិយាយអីអញ្ចឹងចាំតែគោះពីថ្ងៃទី8ទៅនេះឯងបើយើងអត់បានមកពេញនោះយើងក៏មិនដឹងជាមានជីវិតមកពីណាដែរមកតែស្លាប់ហើយដោយការនឹករអស់អាឡ័យនាងថាអញ្ចឹងបដើថាតែមាត់ទេទៀតចិត្តរបស់សវៈបោតិកៈហ្នឹងគិតថានាងឯងរស់ឬក៏ស្លាប់តែនាងឯងគិតអញ្ចឹងណាណាចិត្តហ្នឹងគិតអញ្ចឹងនាងឯងរស់ឬស្លាប់តែនាងឯងទេតែមាត់និយាយថាពោះទី8ថ្ងៃបើមិនបានមករកនាងនឹងយើងក៏មិនដឹងជាបានជីវិតពីណាដែរមកតែស្លាប់ហើយថាអញ្ចឹងបោកគេអញ្ចឹងហ្មងរួចក៏បានលេនាងហើយចេញតម្រង់ទៅរកទិសអរិទ្ធបុរីណោះបោកគេអញ្ចឹងទៀតរួចទៅសទុះវិលត្រឡប់មកវិញនាងថាម៉េចក៏បានជាណៅវិញចេញទៅនឹកអរោះអាឡ័យរូបនាងណាមិនដាច់ចិត្តទៅសោះបោកគេអញ្ចឹងទៀតណាក៏រួចទៅក៏នៅនឹងក្បែរគ្នានឹងនៅសតុបបានចំលាទៅម្ដងទៀតហើយប្រៃទៅកាន់មិថិលានគរនឹងបានប្រាប់រឿងនឹងដល់ព្រះបរមពុរិស័ទសព្វគ្រប់ទាំងអស់នឹងព្រះបរមពុរិស័ទនឹងបានដឹងរឿងអាកំបាំងនឹងហើយអត់ប្រាប់អ្នកណាទេក៏បានមកថ្វាយបង្គំព្រះជាទូលព្រះជាថាព្រះអង្គពិតជាព្រមទៅទទួលយកនាងបញ្ចាលចន្ទីឬព្រះជាថាអាមហាសត្វយើងមិនអាចអត់នារីរតនឹងបានទេបើអត់នារីរតនឹងយើងមិនដឹងជាសោយរាជសម្បត្តិនេះធ្វើអីឡើយដល់ប៉ុណ្ណឹងអញ្ចឹងប្រាប់ឲ្យសត្វណានឹងដល់តែថាបើមិនបាននាងនារីរតនឹងទេមិនដឹងជាសោយរាជសម្បត្តិនឹងបានប្រយោជន៍ខ្លឹមសារអីទៅតែវាឃើញអញ្ចឹងទៅបានព្រះបរមពុរិស័ទថាបើអញ្ចឹងទូបង្គំនឹងចាត់ចែងរៀបចំធ្វើនិវេសធ្វើជាសំណាក់ព្រះអង្គនៅទីកន្លែងឯបញ្ចាលនគរនោះមុនព្រះចៅវិទេហៈថាអញ្ចឹងឬអ្នកមិនលះបងចៅយើងទេឬអ្នកអត់ខឹងនឹងយើងទេឬនឹងអញ្ចឹងឲ្យអ្នកចាត់ចែងចុះកិច្ចការអីនឹងយ៉ាងណាយ៉ាងណាព្រះបរមពុរិស័ទនឹងក៏ត្រៀមរៀបចំដោយបានការអនុញ្ញាតពីព្រះជាសព្វគ្រប់យោអ្នកទោសអំពីពន្ធនាគារពីគុក4គុកទៀតហើយមានតិហេនមានជាងមានពលតម្រៃពលសេះគ្រឿងប្រដាប់សព្វគ្រប់ទាំងអស់ដើម្បីទៅចាត់ចែងធ្វើនិវេសធ្វើកន្លែងព្រះជាទាំង
នៅមួយគៀវុតទៀតចូលដល់ព្រះបរមរាជវាំងទៅព្រះបរមពុរិស័ទទៅតាកតងនឹងស្ដេចបញ្ចាលនគរចលនីនឹងតាកតងពីការដែលធ្វើដំណើរមកមុនព្រះរាជានឹងដើម្បីសុំកន្លែងរៀបចំធ្វើជាព្រះតំណាក់របស់ព្រះរាជាហ្នឹងព្រះរាជាបញ្ចាលនគរដឹងថាតែប៉ុណ្ណេះយើងជោគជ័យហើយនុកតែបានសម្រាប់អ្នកទាំងពីរហ្នឹងហើយហើយព្រមអនុញ្ញាតទឹកដីទីកន្លែងហ្នឹងឯងឲ្យព្រះបរមពុរិស័ទធ្វើជាព្រះរាជាតំណាក់ហើយចាត់ចែងកន្លែងរៀបអភិសេកនៅក្នុងព្រះបរមរាជវាំងនឹងឯងឲ្យព្រះបរមពុរិស័ទរៀបចំធ្វើឲ្យធំជាអីអីទៀតគឺព្រះបរមពុរិស័ទចាត់ចែងធ្វើហ្នឹងគឺចាត់ចែងធ្វើផងចាត់ចែងរៀបចំធ្វើអង្គម៉ងទៀតជីករូងដីក៏ចាត់ចែងធ្វើធំដុំសម្បើណាណាចាត់ចែងទុកទល់ការពារនៅក្នុងពេលហ្នឹងធ្វើយ៉ាងសម្បើធ្វើរៀបចំធ្វើ4ខែទៀតមើលរាប់រយអ្នករាប់ពាន់អ្នកចាត់ចែងធ្វើហ្នឹងជីករូងដីណាជីករូងដីមួយគេវុតណា4គីឡូជីធំហើយមានត្រៀមរៀបចំទីកន្លែងក្នុងហ្នឹងស្រាប់គ្រប់ទាំងអស់រៀបចំធ្វើហើយខ្ញុំកណ្ដាលសម្ដែងបន្តនៅក្នុងមហាសត្យាដកក្នុងការដែលព្រះបរមពុរិស័ទអភិជារណាឃើញថាអាត្មាអញមិនត្រូវចោលព្រះរាជាដែលមានឧបការៈគុណលើអាត្មាអញដ៏ច្រើនបាននាំអាត្មាអញឲ្យមកនៅក្នុងព្រះបរមរាជវាំងបានប្រទានយសស័ក្តិឲ្យដល់អាត្មាអញនិងអាត្មាអញបានបរិភោគនៅគ្រឿងឧបភោគបាននៅអិសរិយយសយ៉ាងនេះមួយយ៉ាងនោះមួយអាត្មាអញសូមតែត្រូវព្រះរាជាគម្រាមកំហែងបណ្ដឹងចេញពីកន្លែងយ៉ាងណាតែថាមិនត្រូវបន្ទុះនឹងព្រះអង្គដែលមានឧបការៈគុណលើអាត្មាអញឡើយអាត្មាអញត្រូវតែរកឧបាយដើម្បីនឹងជួយដល់ព្រះរាជានឹកឃើញយ៉ាងនេះនឹកឃើញទេនឹកឃើញចឹងទៅបិតិកើតឡើងបិតិកើតឡើងឬរោមឬស្បែកនឹងនៅក្នុងកម្ពីនឹងសំដែងអញ្ចឹងនឹងជាការបញ្ជាក់ឲ្យឃើញថាការនឹករលឹកឃើញដល់អំពើល្អដែលត្រូវធ្វើនោះហ្នឹងអាចដើម្បីនឹងទុកទល់បានចំពោះការខឹងក្រោធណាម្ល៉េះហើយសេចក្តីរីករាយក៏កើតឡើងរីករាយក្រំដែលថាអាចមិនក្រោតខឹងចំពោះព្រះរាជាណាដែលព្រះរាជាមិនស្ដាប់គំនិតរបស់ខ្លួនមិនស្ដាប់យោបល់របស់ខ្លួនណាហើយបែរទាំងខឹងក្រោតមកចំពោះព្រះមហាសត្វបរមពុរិស័ទហ្នឹងណាតែព្រះបរមពុរិស័ទមិនខឹងក្រោតទេបែរទៅជានឹករលឹកឃើញគុណណាណាគឺសេចក្តីល្អនឹងអញ្ចឹងទៅក៏នឹកឃើញថាទោះជាយ៉ាងណាក៏ដោយក៏ត្រូវតែជួយព្រះរាជាដែរហ្នឹងក៏បិតិកើតឡើងណាបិតិកើតឡើងត្រង់ដែលបានដឹងថាអាត្មាអញនេះមានការដឹងគុណដល់អ្នកមានគុណហើយមានចិត្តស្មោះត្រង់ចំពោះម្ចាស់ទ
ោះជាត្រូវម្ចាស់បណ្ដឹងយ៉ាងណាក៏នៅតែមានចិត្តស្មោះត្រង់ដើម្បីជួយម្ចាស់នឹកឃើញដល់គុណធម៌គឺសេចក្តីល្អដែលមាននៅក្នុងខ្លួននឹងចាំទៅក៏កើតតេឡើងហ្នឹងចឹងណានេះគឺជាសេចក្តីពិតណាតេដែលកើតឡើងហ្នឹងក៏មកពីបានពិចារណាឃើញគុណគឺសេចក្តីល្អដែលអាចហាមឃាត់ចំពោះអកុសលទាំងឡាយទាំងពួងបានហ្នឹងហ្នឹងក្រោយពីបានដឹងលបិចចិត្តកលរបស់ព្រះជាក្នុងឧត្តរបញ្ចាននគរព្រះបាទចលនីណាទាំងណាព្រះបាទចលនីហ្នឹងបានមកជាព្រះសិរីបុត្រទេទាំងណាហ្នឹងប៉ុន្តែក្នុងកាលហ្នឹងដោយចេះតែប្រព្រឹត្តទៅតាមអំណាចគេវត្តព្រាមដែលគេវត្តព្រាមហ្នឹងបានមកជាទេវតាណាដូច្នេះការសែកគប់និងបុគ្គលព្រាមគឺវាទៅអញ្ចឹងវាអាចដឹកនាំទៅឲ្យគិតរឹកអូសយកនគរគេហើយក៏បានប្រព្រឹត្តតាមគំនិតរបស់បុគ្គលព្រាមហ្នឹងគេញុះញង់ថាត្រូវឲ្យសម្លាប់ស្ដាច់101ហ្នឹងក៏ព្រមតាមគេទាំងអស់អាហ្នឹងរឿងទុះនៃការខែកគប់បុគ្គលពេលហ្នឹងវាអញ្ចឹងប៉ុន្តែសារជាតិរបស់ព្រះបាទចន្ទនីហ្នឹងគឺល្អទេហ្នឹងល្អទេប៉ុន្តែអានេះជាការសម្ដែងឲ្យឃើញថាទុះនៃការខែកគប់ហ្នឹងគឺខ្លាំងណាស់ហ្នឹងខ្លាំងណាស់ស្លឹកជែងអត់មានស្អីទេទៅតាមសភាពនៃខ្លួនឯងជាស្លឹកជែកប៉ុន្តែដល់ទៅខ្ចប់ប្រហុកវាមិនទេអីទេណាហ្នឹងចឹងណាហើយបើបានមកខ្ចប់នៅការមលិសការចម្បាបែបក្លឹមចាំអីចឹងទៅវិញទៅស្លឹកជែកឯងហ្នឹងក៏ក្អូបដែរហ្នឹងរឿងខែគប់ហ្នឹងវាចឹងពិតតែហ្មងណាទាំងពិតណាហ្នឹងសេះអត់ខ្ចក់ជើងចោះហើយត្រូវមនុស្សខ្ចក់ជើងដឹកដើរពីមុខយូរយូរទៅអាសេះឯងខ្ចក់ដែរលើធ្វើម្ចាស់ដើរបាក់ស្កើតបាក់ស្កើតមើលយូរយូរទៅជើងនឹងទៅបាក់ស្កើតបាក់ស្កើតតាមម្ចាស់ដែរតែអាហ្នឹងជើងជាសោះណាជើងជាសោះសេះហ្នឹងទៅជាខ្ចក់តាមម្ចាស់ហ្នឹងណាទៅទៅអញ្ចឹងណារុក្ខជាតិដែលអត់មានចិត្តវិញ្ញាណសោះហ្នឹងក៏វាកាប់វាខ្លាយទៅតាមរុក្ខជាតិដតីដែលដុះនៅក្បែរដែរណាអាហ្នឹងតម្រាំតែមនុស្សយើងមានចិត្តមានវិញ្ញាណទៀតរឿងអីដែលថាមិនទៅទេអាហ្នឹងរឿងសែកគប់ខ្លាំងណាស់ក្នុងមង្គលសោតបងសំដែងពីរឿងការដែលមិនសែកគប់នឹងបុគ្គលពេលនេះដាក់មង្គលទី1មកហ្មងទៀតហ្នឹងដើម្បីមង្គលដល់ដំនៃជីវិតគឺដាក់ខាតមិនសែកគប់នឹងបុគ្គលពេលអសេវនាជាពេលលានាំងដែលយើងមិនសែកគប់នឹងបុគ្គលពេលហើយគឺបានមង្គលមួយហើយកន្លែងហ្នឹងក្នុងជីវិតយើងរាល់ថ្ងៃអញ្ចឹងថ្ងៃដល់ចូលមករស់សែកគប់នៅក្នុងព្រះពុទ្ធសាសនាហ្នឹងតែហ្នឹងថែមមង្គលមួយទៀតហើយបានពីរហ្នឹងហ្នឹងយើងមិនត្រឹមតែសែកគប់ជាមួយនឹងសប្បុរសខាងក្រៅទេយើងសែកគប់ជាមួយគ្នានឹងព្រះធម៌ព្រះវិន័យដែលព្រះអង្គសម្ដែងមកដោយសេចក្តីជ្រះថ្លាណាទេណាសេចក្តីជ្រះថ្លាមានសទ្ធានិងបញ្ញានឹងគឺថាជឿទុកជ្រះថ្លាទុកព្រមប្រព្រឹត្តបរិបត្តិតាមព្រះធម៌ព្រះវិន័យនឹងទុក
អាហ្នឹងហើយឈ្មោះថាខ្សែគប់ជាមួយនឹងបណ្ឌិតខាងក្នុងហ្នឹងធัวហ្នឹងធัวខាងក្នុងហ្នឹងអាហ្នឹងយើងត្រូវយកចិត្តទុកដាក់ផងដែរណាជាធัวដែលយើងត្រូវខ្សែគប់ធំដុំណាដោយសេចក្តីជ្រះថ្លាមានសមាធិព្រមប្រព្រឹត្តព្រមបប្រតិបត្តិតាមណានឹងជួនកាលយើងមិនខ្សែគប់នឹងបុគ្គលពេលខាងក្រៅទេប៉ុន្តែយើងខ្សែគប់នឹងអាពេលខាងក្នុងអាលោភៈទោសៈមោហៈនេះអាពេលខាងក្នុងហ្នឹងអាហ្នឹងក៏យើងត្រូវតែធ្វើទុកក្នុងចិត្តឲ្យដឹងផងដែរអាហ្នឹងតែកាលណាយើងចេះតែប្រព្រឹត្តតាមលោភៈទោសៈមោហៈយើងអត់មានស្មារតីហាមឃាត់ការប្រព្រឹត្តរបស់យើងទេអាហ្នឹងឈ្មោះថាយើងខ្សែគប់ជាមួយអាពេលខាងក្នុងហ្នឹងដែរហ្នឹងតែប្រយ័ត្នណាអាពេលខាងក្នុងហ្នឹងឥឡូវយើងបានសិក្សាច្រើនរឿងទៅយើងចេះតែឃើញណាទេហោមទីតោសនៃការចាត់គប់ជាមួយនឹងមកលពេលហ្នឹងសូម្បីតែប្រជាវិទេហៈហ្នឹងក៏យ៉ាងដែរទេហ្នឹងបានអាចារ្យទាំង4ហ្នឹងមកអាចារ្យទាំង4ហ្នឹងចេះតែរឿងញុះញង់អែតអបតែប៉ុណ្ណឹងហ្នឹងសាកសួរអំពីរឿងថាតើត្រូវទៅយកនាងបញ្ចាលិចាំទីទេអាចារ្យទេនកផ្ដាល់កំឡុងថាអូល្អឯងព្រះអង្គល្អឯងអូបរិជ្ជា101ទៀតហ្នឹងគឺតែជាបរិជ្ជាចំណុះអញ្ចឹងវាអត់មានត្រូវអីដើម្បីប្រវត្តិចលនីហ្នឹងលើបត្រីឲ្យទេតែចំណែកព្រះអង្គនេះស័កសមណាស់ហើយដល់ទៅព្រះអង្គបានតនាងបញ្ចាលចាំទីទៅព្រះអង្គក៏ជាធំជាងស្ដេច101ហ្នឹងទៀតហ្នឹងព្រោះព្រះអង្គហ្នឹងបានទៅជាខាត់ញាតណាវាជាប់គ្នាជាមួយនឹងប្របាទចលនីអាទៅនិយាយទៅថាកូនប្រសានឹងចឹងណាប៉ុន្តែកូនប្រសាហ្នឹងអាយុច្រើនណាបាទវិទេហៈហើយឪក្មេកហ្នឹងនឹងណាបងណាប្អូនទេបាទវិទេហៈចូលទីវង្គត់មុនដែរចឹងចូលទីវង្គត់មុនប្របាទចលនីហ្នឹងអានឹងអានេះត្រង់នេះខ្ញុំកណាសិក្សាអានទៅឃើញថាទោសនៃការសេពគប់បកលពីហើយនឹងគុណនៃការសេពគប់សប្បុរសណាព្រះបរមពុរិស័ទជាសប្បុរសជាបណ្ឌិតពិតប្រាកដណាជួយសង្គ្រោះព្រះជា101ជួយសង្គ្រោះប្រជាជនជួយសង្គ្រោះប្របាទវិទេហៈជួយសង្គ្រោះប្របាទចន្ទនីជួយបញ្ញាបារមីក្នុងពេលនឹងខ្លាំងខ្លាមែនទេណាទៀតនឹងមិនមែនជួយតែប្រជាជននិងប្រជាក្នុងនគរវិទេហៈប៉ុណ្ណឹងទេជួយសម្បើមដល់ទៅប្រជាក្នុងសកលចម្ពូទ្វីបនឹងឲ្យយើងជ្រាបអំពីបញ្ញាបារមីដល់ចឹងទៅក៏ព្រះបរមពុរិស័ទទៅថ្វាយបង្គំប្រជាដើម្បីចាត់ចែងក្នុងកិច្ចការងារដែលត្រូវទៅអភិសេកជាមួយនាងបញ្ចាលចាំទីនៅឯឧត្តរបញ្ចាលនគរឆ្ងាយច្រើនយោជណាប៉ុន្តែសុំទៅមុនចាំទូបង្គំចាត់ចែងធ្វើព្រះរាជដំណាក់ហើយសុំស្វាយដំណឹងមកសុំព្រះអង្គស្ដេចជាងតាមក្រោយចុះនឹងព្រះបរមពុរិស័ទទៅក៏បានរៀបចំដំណាក់កងតបច្រើនណាស់នឹង1000នាក់ដែលជាមេធំធំនៃតបដែលកើតក្នុងថ្ងៃជាមួយព្រះអង្គព្រះមហាសត្វបរមពុរិស័ទហ្នឹងក៏ទៅហើយមានជាងសត្វគ្រប់ទាំងអស់ពលសេះពលដំរីមានអ្នកដែលត្រូវជួយធ្វើកិច្ចការងារ
យកអ្នកទោសដែលចាប់គុកទាំងប្រមាណនឹងឯងឲ្យចេញអំពីគុកឲ្យហូបអាហារបរិភោគស្អាតគ្រប់គ្រាន់ទាំងអស់ព្រះអ្នកថានាំឲ្យទៅជួយធ្វើកិច្ចការងាររួចដាក់កន្លែងជំរុំតបជំរុំពពួកជន់នឹងឯងមួយប្រមាណជា1គីវ៉ាត់1គីវ៉ាត់4គីឡូពីព្រះបរមរាជវាំងណាចូលទៅក្នុងនគរឧត្តរបញ្ចាលនឹងហើយហើយក៏បាននាំគ្នាលមូនសំគួរចូលទៅគាល់ព្រះបាទចលនីថ្លៃសង្គមព្រះអង្គហើយបានរៀបរាប់ថាពួកទូសង្គមមកចាប់ចែងព្រះជាតំណាក់ដើម្បីព្រះជាទូសង្គមនឹងយាងមកតាមក្រោយធ្វើការពិសេសជាមួយព្រះរាជធីតារបស់ព្រះអង្គបាទចលនីសប្បាយចិត្តនៅឃើញថាបានសម្រាប់ប្របាទវិទេហៈនឹងមហោសថ្នឹងណាប៉ុន្តែឥឡូវឲ្យចាប់ចែងធ្វើចុះតម្រំតែប្របាទវិទេហៈមកចាំឡោមគាត់ក៏បួចសម្រាប់កាត់កោព្រមគ្នានឹងតែម្ដងព្រះព្រមពុរិស័ទនឹងសុំចាប់ចែងរៀបព្រះចំណាក់ព្រះចំណាក់របស់ប្របាទចលនីនឹងព្រះរាជវាំងនឹងក៏ព្រះបរមពុរិស័ទនឹងដែលមើលសពគ្រប់ទៅឃើញថាជាកន្លែងចង្អៀតត្រូវរុះរើកសាងបន្ថែមជាថ្មីយ៉ាងនេះយ៉ាងនេះយ៉ាងនេះព្រះជាព្រមទាំងអស់គឺអីធ្វើដែរអីធ្វើតាមព្រះបរមពុរិស័ទនឹងចាត់ចែងធ្វើនោះបានឱកាសបានឱកាសតែជីអង្គមងរូងក្នុងដីទេរូងរូងក្នុងដីអំពីព្រះចំណាក់ព្រះចំណាក់ដែលត្រូវសាងឡើងជាថ្មីសម្រាប់ប្របាទវិទេហៈនឹងឯងរូងចូលមកនៅក្នុងព្រះរាជវាំងរូងចូលមកនឹងឯងប្រមាណ4គីឡូហ្នឹងគឺថារូងដីចូលមកហ្នឹងធ្វើនៅពេលដែលរៀបចំធ្វើហ្នឹងសំពួរព្រះជាអត់មានឲ្យណាដើម្បីទៅមើលទៅដឹងអីក្រៅទៅទីគ្នារបស់ព្រះអង្គព្រះបរមពុរិស័ទហ្នឹងឯងយាមសពគ្រប់អត់ឲ្យមានណាដឹងឯងហើយមើលឃើញទៅទីខាងក្រៅខាងក្រៅហ្នឹងដូចជាការរៀបចំធ្វើជាព្រះរាជដំណាក់ថ្មីដើម្បីអភិសេកអញ្ចឹងតែចាប់ចែងធ្វើអង្គណុកហ្នឹងធ្វើធំអង្គណុកហ្នឹងគ្រាន់តែកម្ពស់ដែលមនុស្សចូលទៅគ្រាន់តែកម្ពស់ហ្នឹង8ដណ្ដប់ហាត់ហើយនៅក្នុងហ្នឹងធ្វើបន្ទុកធំទៀតក្នុងរូងក្នុងដីតែធ្វើបន្ទុកសម្រាប់ព្រះជា101ព្រះអង្គទៀតធ្វើហើយស្រេចទៀតហើយមានកោមមានភ្លើងមានអីភ្លឺធ្វើយ៉ាងស្អាតរៀបចំកន្លែងគឺចូលទៅហ្នឹងគឺស្អាតមានពន្លឺមានការរៀបចំទីផ្កាមានស្អីស្អីក្នុងហ្នឹងភ្លឺចិញ្ចាចិញ្ចែងរៀបចំធ្វើមែនទែនធ្វើ4ខែដែរធ្វើ4ខែបានរួចណាធ្វើសម្បើណាហើយគ្រាន់តែធ្វើទ្វារធំធំចេញពីរូងហ្នឹងមក80ទ្វារធំហើយទ្វារតូច64ទៀតហើយមានទ្វារកលឹះយន់ទៀតណាជន់នៅមកកន្លែងនេះកលឹះយន់ត្រូវបិទគ្រប់ទ្វារទាំងអស់ទៀតមានកលឹះយន់ទៀតហ្នឹងហើយមានផ្លូវចេញមកខាងតលេទៀតតលេហ្នឹងក៏នៅក្បែរខាងរូងអង្គម៉ុកនឹងដែររៀបចំធ្វើវិចិត្រណានេះក៏ជាការបញ្ជាក់ពីបញ្ញារបស់ព្រះបរមពុរិស័ទដែលយើងជ្រាបឲ្យបញ្ញាព្រះអង្គតាំងពីអាយុ7ឆ្នាំម្ល៉េះណា
ដែលកាលពីនៅជាមួយនឹងសិរីវត្តកៈជាបីតានឹងយើងជ្រះហើយបញ្ញានឹងរហូតមកដល់ធំប៉ុណ្ណឹងបញ្ញានឹងសម្បើមប៉ុន្តែធ្វើបញ្ញានឹងក៏ដើម្បីជាប្រយោជន៍នឹងជួយដល់អ្នកដទៃហើយនៅក្នុងគម្ពីរនឹងក្រំតារៀបរាប់ពីកិច្ចការធ្វើអង្គមុខនឹងក៏ច្រើនណាស់នឹងខ្ញុំកាលណារៀបរាប់ប៉ុណ្ណឹងចុះអំពីរឿងធ្វើអង្គមុខធ្វើរូងអីហ្នឹងហើយធ្វើព្រះជានិវេសថ្មីនឹងធ្វើកំផែងធ្វើកំពែងធ្វើព្រះចំណាក់ខ្ពស់ទៅលើទៀតទៀតច្រើនជាន់ទៅលើទៀតណា4ខែធ្វើសម្បំមែនទេណាហ្នឹងរួចធ្វើអីហើយធ្វើទ្វារធ្វើកលឹះយន្តកលឹះដែលជាន់ទៅសម្រាប់ទ្វារហ្នឹងបិទទ្វារហ្នឹងបើកយ៉ាងណាយ៉ាងណាអីធ្វើឲ្យស្រេចហ្នឹងហើយចូលទៅក្នុងព្រះបរមរាជវាំងក្នុងព្រះដំណាក់នៃប្របាទចលនីហ្នឹងមានហើយស្រេចហ្នឹងប្រណិថាធ្វើហើយគឺអ្នកដែលទៅនៅហ្នឹងមិនចាំដឹងថានៅទីក្រោមហ្នឹងមានរូងអង្គម៉ងមកកាន់ព្រះរាជដំណាក់ថ្មីនៃប្របាទទីទេហៈហ្នឹងអត់ដឹងណាហើយនៅក្នុងព្រះរាជវាំងនៃប្របាទចលនីហ្នឹងមានព្រះមេត្តារបស់ព្រះជាព្រះនាមសាឡាកទេវីណាសាឡាកទេវីណាហើយអាយសីរបស់ព្រះបាទចលនីហ្នឹងឈ្មោះព្រះនាងនន្ទាទេវីណាហើយបុត្រីព្រះជីតាដែលបំណងលើកឲ្យព្រះបាទទីទេហៈជានុយណាជានុយឬជាធ្នាក់ហ្នឹងគឺព្រះនាងបញ្ចាលចន្ទទីហើយព្រះនាងបញ្ចាលចន្ទទីហ្នឹងមានប្អូនប្រុសមួយឈ្មោះបញ្ចាលចន្ទៈរាជកុមារមានប្អូនប្រុសហ្នឹងណារួចដល់ពេលវេលាហើយបានផ្ញើតំណែងទៅថ្វាយព្រះបាទទីទេហៈហ្នឹងឯងឲ្យស្ដេចយាងមកជាមួយអាចារ្យទាំង4ហ្នឹងណាអាចារ្យទាំង4ហ្នឹងអាចារ្យសេនកៈហ្នឹងក្នុងសរជាតិបានមកជាកស្សបៈភិក្ខុទាំងហ្នឹងមាននាមអមមែនណាប្រវត្តិរឿងក្នុងតង្សារវត្តហ្នឹងវាអញ្ចឹងហ្នឹងព្រះជាបានស្ដេចជាងមកមួយលើដោយចតុរង្គសេនាធ្វើដំណើរមកហើយព្រះព្រមពុរិស័កចាក់ចែងទាំងចាក់ចែងធ្វើព្រះដំណាក់មួយយោជមកកន្លែងមួយយោជមកកន្លែងចាប់រាជអបរោះកងតបអីហ្នឹងឲ្យនៅចាំពេលដែលព្រះជាត្រូវវិលត្រឡប់មកវិញដោយប្រញាប់ហ្នឹងគឺចាប់បញ្ជូនព្រះជាមកដោយរត់ដោយតម្រែងឲ្យសេះបញ្ជូនព្រះជាដែលត្រូវភៀសខ្លួនចេញអំពីកន្លែងចាប់សង្គ្រាមត្រឡប់មកនគរមិថិលាវិញណាគឺក្រុងការឲ្យស្រេចចាប់មនុស្សមកយោមកកន្លែងយោនៅកន្លែងនេះចាំបញ្ជាណំរាជាភៀសខ្លួនចេញបញ្ជូនមកក្រុងមិថិលាវិញហ្នឹងដឹងថាដូចជាដឹងរឿងសពគ្រប់ហើយណាហ្នឹងរួចព្រះជាក៏បានចូលទៅនៅក្នុងព្រះចំណាក់ហ្នឹងសប្បាយរីករាយណានៅក្នុងព្រះចំណាក់ហ្នឹងណាហើយក៏បានថ្វាយកំណឹងដល់ព្រះបាទចលនីព្រះជាបាទវិទេហៈមកហើយបាទចលនីហ្នឹងសើការចាប់ចែងតើតែដឹងច្បាស់ថាព្រះជាហ្នឹងមកមែនទៀតណាមកមែនដឹងច្បាស់ថាមកមែនអញ្ចឹងទៀតហ្នឹង
សบายរីករាយហើយបាយរីករាយរៀបចំកងតបដាច់101ហ្នឹងមានតិចអី18អខោភីនីមកឡោមពាត់រាជដំណាក់ហ្នឹងឯងមកឡោមពាត់មកដល់ប្រលុកប្រលុកឡោមពាត់ចិត្តព្រះដំណាក់ហ្នឹងឯងហើយកងតបមកក្រឹកក្រែងអញ្ចឹងដល់ពេលហ្នឹងបានបាទិទេហៈគង់នៅព្រះដំណាក់ខាងលើមើលទៅប៉ុណ្ណឹងបានឆ្ងល់ណាស់មិនក៏បានជាកងតបមកឡោមពាត់កន្លែងយើងច្រើនម្លេះព្រោះយើងនឹងត្រូវទៅអភិសេកក្នុងព្រះរាជវាំងពិតមែនឬដល់ស្មារតីសាក់សួរចុះសាក់សួរឡើងហ្នឹងបានដឹងកងតបជាប្រចាំមិត្តបានដឹងខ្លួនឯងចាញ់បោកខ្លួនឯងចាញ់បោកចឹងសុំឲ្យព្រះបរមពុរិស័ទជួយណាបានព្រះបរមពុរិស័ទហ្នឹងចង់គម្រាមព្រះជាមិនមែនជាការគម្រាមសម្លុតដោយអកុសលអីទេត្រូវចង់ឲ្យព្រះជានឹងដឹងខ្លួនអំពីការដែលបានផ្សាយដំណឹងព្រះជាហើយព្រះជាអត់ព្រមស្ដាប់ខឹងនឹងខ្លួនថាឥឡូវនេះជាច្បាស់ប្រកាសហើយចំពោះមករឹកឡងងងដែលមិនស្គាល់ស្នាក់ណាហើយត្រីដែលមិនស្គាល់នុយស្រស់នឹងផ្លែសន្ទូចហ្នឹងឥឡូវឃើញជាច្បាស់ហើយឥឡូវទូសង្គមធ្វើអីរួចបានធ្វើអីកើតសូមព្រះអង្គទីពឹងអាចារ្យទាំង4ហ្នឹងចុះព្រះជាហ្នឹងព្រះជាហ្នឹងក៏ដឹងខ្លួនឯងហ្នឹងខ្លួនឯងសួរអាចារ្យសេនកៈថាអាទូកុំឲ្យប្រចាំមិត្តសម្រាប់តន់យើងយកកំបិតមកអាតកឲ្យហើយទៅកុំឲ្យប្រចាំមិត្តធ្វើទរណកម្មមានគិតដោះស្រាយអីទៅវារឿងសម្រាប់ខ្លួនឲ្យហើយទៅកុំឲ្យពិបាកប្រចាំមិត្តហ្នឹងហើយអាចារ្យតុកស័កថាលេបឆ្នាំពឹសប្រអស់ហ្នឹងណាគិតទៅអីមិនឃើញណាតារាជាស័កទូថ្មីឲ្យរួចខ្លួនក្រាបទូលព្រះជាថាឲ្យលេបឆ្នាំពឹសនឹងគិតឃើញតែប៉ុណ្្នឹងឯងស្លាប់ទៅដើម្បីកុំចាំបាច់ប្រចាំមិត្តចាប់សម្លាប់ទៅលំបាកណាហើយអាចារ្យកាមិនទេឲ្យចងកហើយអាចារ្យទេវិនទេហ្នឹងអត់ដឹងនិយាយអីនិយាយតាមអាចារ្យសេនកៈឲ្យយកអាវុធមកសម្លាប់គ្នាទៅវិញទៅមកទៅតែចង់ក្រោយជំជាដែរកាលដែលគំនួភ្នក់ភ្លើងមានហើយព្រះអង្គមកផ្លុំបង្កាត់នឹងភ្លើងអំពិលអំពេកនឹងលើកគុណព្រះណាលសត្វថាជាគំនួភ្នក់ភ្លើងហើយពួកខ្លួននឹងដូចអំពិលអំពេកអញ្ចឹងព្រះអង្គត្រូវការទីពឹងមានតែសុំឲ្យមហោសត្វនឹងជួយហើយនឹងអាចារ្យទេវិន្ទៈដល់អញ្ចឹងអាចារ្យសេនកៈអំបមហោសត្វអាចារ្យផ្សេងទៀតក៏អំបមហោសត្វព្រះជាក៏អំបមហោសត្វទៀតដឹងថាមហោសត្វនឹងពិតជាដឹងភ័យក្នុងអនាគតដែរបានជាហាមខាត់យើងនឹងអំបមហោសត្វមហោសត្វធ្វើជាមិនតាន់ដើម្បីថាជួយព្រះ